ធីពេលអរុនរះខណៈនេះបន្តតាមដានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានជាច្រើនទៀតដែលមានទាំងព័ត៌មានជាតិព័ត៌មានអន្តរជាតិរួមទាំងព័ត៌មានកំសាន្តផ្សាយៗនៅក្នុងកម្មវិធីដំណឹងពេលព្រឹកចាប់ពីវេលាថ្មនេះរហូតដល់ម៉ោង 9:30 នាទីជាសម្រាប់កម្មវិធីដំណឹងពេលព្រឹកនៅព្រឹកនេះគឺមានព្រឹត្តិការណ៍ព័ត៌មានជាតិជាច្រើនដើម្បីជម្រាបជូនលោកអ្នកហើយនៅក្នុងនោះផងដែរជាកិច្ចអ្នកបើកទំព័រកម្មវិធីពីកម្មវិធីដំណឹងពេលព្រឹកក៏មានការបង្ហាញជូននៅទស្សនវិជ្ជាផ្ទាល់ពីចរាចរណ៍នៅចំណុចប្រសពនានាក្នុងរាជធានីភ្នំពេញដើម្បីបង្ហាញជូនលោកអ្នកពីការគ្រប់ច្បាប់ចរាចរណ៍ក៏ដូចជាការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញនាពេលព្រឹកគណៈពេលនេះដើម្បីកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅទស្សនវិជ្ជាផ្ទាល់ស្ដីពីចរាចរណ៍នៅចំណុចប្រសពទីដោយតទៅបាទទរទេសនិកជនជាទីមេត្រីនេះគឺជាទស្សនវិជ្ជាផ្ទាល់ដែលក្រុមការងារកំពុងប្រឌិតយកមកបង្ហាញជូនបាទនៅត្រង់ចំណុចស្តុបម៉ៃដាបាទឬក៏ស្តុបកាមេរ៉ាភូមិន្ទបាទហើយគណៈពេលនេះគឺម៉ោង 7:41 នាទីការធ្វើដំណើរនៅលើផ្លូវនេះគឺមានសភាពធម្មតាទេថាថ្ងៃនេះគឺជាព្រឹត្តិការណ៍អង្គារបាទគណៈពេលនេះការធ្វើដំណើរទៅកាន់កន្លែងធ្វើការរៀងខ្លួនពីសំណាក់បងប្អូនប្រជាពលរដ្ឋទាំងអាជីវករអ្នកការងាររដ្ឋការងារឯកជននោះក៏ស្របពេលជាមួយគ្នាដែលធ្វើឲ្យបណ្ដាផ្លូវមួយចំនួននៅក្នុងរាជធានីភ្នំពេញហើយជាពិសេសយើងសង្កេតឃើញនៅត្រង់ចំណុចផ្ទាល់តែម្ដងដែលក្រុមការងារកំពុងតែបង្ហាញជូននោះបាទការធ្វើដំណើរគឺមានសភាពប្រក្រតីមានញឹកធម្មតាទេហើយការកើតឡើងនៃការកកស្ទះចរាចរណ៍គណៈពេលនេះនៅក្នុងចំណុចនេះយើងអត់ទាន់សង្កេតឃើញមានទេបាទដោយសារមានមន្ត្រីចរាចរណ៍លោកមកឈរជួយនៅទីនោះផ្ទាល់តែម្ដងហើយstop បាទភ្លើង stop ហ្នឹងក៏ភ្លើងសញ្ញាចរាចរណ៍ហ្នឹងក៏អត់មានការដាច់ចរន្តអគ្គិសនីដែរអញ្ចឹងការធ្វើដំណើរហ្នឹងគឺរលូនធម្មតាទេប៉ុន្តែនៅត្រង់ចំណុចនេះយើងឃើញថាជាចំណុចផ្លូវប្រសពបាយជា3ទេអត់ប៉ះអត់ប្រសពបាយជា4ទេបាទជា3បាទហើយនៅត្រង់ចំណុចនេះ stop តូចដែរទេប៉ុន្តែការធ្វើដំណើររបស់ប្រជាពលរដ្ឋដែលឆ្លងកាត់ចំណុចនេះគឺច្រើនបាទច្រើនជាជាព្រោះថាផ្លូវនេះជាផ្លូវខ្សែក្រវ៉ាត់ក្រុងបាទជាផ្លូវខ្សែក្រវ៉ាត់ក្រុងអញ្ចឹងការធ្វើដំណើររបស់ប្រជាពលរដ្ឋនៅត្រង់ចំណុចនេះក៏មានច្រើនដែរអញ្ចឹងជាពិសេសជុំវិញរថយន្តធំធំដែលធ្វើដំណើរឆ្លងកាត់នៅត្រង់ចំណុចនេះក៏មានដែរបាទហើយអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នានៅត្រង់ចំណុចនេះដែលយើងតែតែសង្កេតឃើញជារៀងរាល់ពេលហើយក្រុមការងារក៏តែងតែទៅប្រឌិតយករូបភាពនៅតាមបណ្ដាស្តុកមួយចំនួនដើម្បីលើកយកមកបង្ហាញជូនដែរដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋលោកបានឃើញអំពីការប្រព្រឹត្តនិងការបើកបរនាពេលបច្ចុប្បន្នដោយសារតែបញ្ហាចរាចរណ៍កើតមានច្រើនបាទទើបកម្មវិធីដំណឹងពេលព្រឹកក៏តែងតែលើកយកតេតិនទៅនឹងបញ្ហាចរាចរណ៍ទស្សនវិជ្ជាចរាចរណ៍ដូចជាការអនុវត្តចរាចរណ៍នៅពេលបច្ចុប្បន្នដើម្បីបង្ហាញដល់បងប្អូនជនជាតិដូចជាទូរទស្សនិកជនដែលលោកតែងតែទស្សនានៅកម្មវិធីឲ្យបានឃើញថាតើពីមួយថ្ងៃទៅមួយថ្ងៃអរិយាប័ត្រនៅក្នុងការបើកបររបស់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញលោកមានការកែប្រែខ្លះឬនៅបាទហើយការចូលរួមគ្រប់ច្បាប់ចរាចរណ៍នឹងបានប្រមាណអ្នកហើយហើយអ្នកដែលមិនគោរពនោះហេតុអ្វីបានជានៅតែមិនគោរពបាទមូលហេតុអីដោយឃើញនៅក្នុងភ្នែកគ្រប់ពេលហើយគ្រប់ករណីហើយនៃការកើតឡើងគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងដោយការមិនគោរពច្បាប់ចរាចរណ៍នេះឯងបាទហើយយើងតែងតែឃើញការកើតឡើងអញ្ចឹងមូលហេតុអីបានជាប្រជាពលរដ្ឋយើងនៅតែមិនព្រមគ្រប់ច្បាប់ចរាចរណ៍ឲ្យបាន 100% ពីព្រោះថាការគ្រប់ច្បាប់ចរាចរណ៍នេះគឺអត្ថប្រយោជន៍បានត្រឡប់មកលើខ្លួនឯងផ្ទាល់អត់បានទៅអ្នកដទៃណាទេបាទគឺសម្រាប់តែខ្លួនឯងផ្ទាល់អ្នកណាអ្នកអនុវត្តអ្នកណាអ្នកគ្រប់បាទអ្នកនោះគឺជាអ្នកទទួលផលហើយបើសិនជាយើងធ្វើប្រហែសមិនគ្រប់យើងបើកបរនៅលើផ្លូវហើយយើងធ្វើប្រហែសឬក៏យកការបើកបរជាល្បែងកំសាន្តវានឹងជះផលប៉ះពាល់មកលើយើងវិញជាក់ជាមិនខានបាទជាមួយគ្នានោះអ្នកដែលធ្វើដំណើរនៅលើផ្លូវជាមួយយើងនឹងក៏អាចនឹងមានបញ្ហាដូចគ្នាជាមួយនឹងយើងដែរនៅពេលដែលយើងមានការធ្វើប្រហែសអញ្ចឹងវាមិនមែនជារឿងនរណាម្នាក់ទេគឺរឿងទាំងអស់គ្នាបាទតែការកើតឡើងនៃការគ្រប់ច្បាប់ចរាចរណ៍គឺកើតចេញពីបុគ្គលម្នាក់បាទពីបុគ្គលម្នាក់ឡើងទៅបានអាចនឹងធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍អាចធ្លាក់នៅត្រឹមកម្រិតមួយទៀតបើមិនដូច្នោះទេបើប្រកាន់តែម្នាក់គ្រប់ហើយម្នាក់ទៀតអត់គ្រប់អញ្ចឹងការកើតឡើងនៅតែមានជាហោហាយពីព្រោះថានៅលើផ្លូវសាធារណៈការបើកបរមានមនុស្សច្រើនបាទយានយន្តគ្រប់ប្រភេទនៅលើផ្លូវសាធារណៈហើយយើងឃើញនៅត្រង់ចំណុចនេះបាទមន្ត្រីចរាចរណ៍លោកធ្វើការឃ្លាំមើលចំពោះអ្នកដែលមិនគ្រប់ច្បាប់ចរាចរណ៍បាទយើងឃើញថាមានការឈប់ចតត្រឹមត្រូវនៅពេលដែលមានភ្លើងសញ្ញាបញ្ជាឲ្យឈប់នោះគឺគាត់ឈប់ស្មើល្អណាស់អត់មានលយមកមុខឬមកឈប់នៅលើកំនុះគូកាត់ទៅទាំងផ្លូវសម្រាប់អ្នកថ្មើរជើងនោះក៏អត់មានដែរបាទអញ្ចឹងជាការល្អប្រសើរណាបើសិនជាឃើញនៅត្រង់ចំណុច
ផ្សេងផ្សេងទៀតនៅក្នុងរដ្ឋាភិបាលភ្នំពេញមានសភាពល្អដូចគ្នានេះបាទប៉ុន្តែភាគច្រើននៅពេលដែលក្រុមការងារផ្តិតយករូបភាពបានឃើញល្អតែកន្លែងខ្លះក៏មានភាពមិនប្រកបដោយការឡើងច្រើនដែរដោយសារតែបងប្អូនប្រជាពលរដ្ឋនឹងលោកពេលខ្លះនឹងគិតតែមើលទៅមន្ត្រីជំនាញមន្ត្រីសមត្ថកិច្ចដែលលោកឈរជើងនៅតាមកាយកាយនោះប្រសិនជាអត់មានលោកនឹងធ្វើដំណើរ ឬក៏ប្រព្រឹត្តនៅការល្មើសច្បាប់ចរាចរណ៍អញ្ចឹងសប្តាហ៍ថ្ងៃនេះប្រជាពលរដ្ឋយើងលោកដូចតូនតែនឹងបញ្ហាដែលគ្រប់ច្បាប់ចរាចរណ៍ដោយសារតែខ្លាចមន្ត្រីផាកពិន័យឬមួយក៏មានការខ្វាត់ទុកអីចឹងទៅបានគាត់មានការគ្រប់ច្បាប់បើសិនជាកន្លែងណាមើលទៅអត់មានពលិសមន្ត្រីចរាចរណ៍ទេគឺពួកគាត់នឹងធ្វើដោយសេរីបាទចេះតែបើកចេះតែអីចឹងទៅមិនពាក់មួកសុវត្ថិភាពមិនគោរពភ្លើងសញ្ញាមិនគោរពស្លាកសញ្ញា អញ្ចឹងវាកើតទៅជាការបើកបរអនាធិបតេយ្យប៉ះពីគ្នាមានបញ្ហាកើតឡើងអញ្ចឹងគ្រប់ពេលវេលាទាំងអស់គ្រប់ទីកន្លែងទាំងអស់បាទគឺថាយើងត្រូវតែមានចិត្តមួយថាទៅតែគ្រប់ច្បាប់ចរាចរណ៍ទោះជាទីនោះស្ងប់ស្ងាត់ទីនោះអត់មានមន្ត្រីចរាចរណ៍នៅតាមផ្លូវដើម្បីបញ្ជាឬមួយក៏ចាំផាកពិន័យយ៉ាងណាក៏ដោយយើងត្រូវគិតថាយើងត្រូវតែគ្រប់ច្បាប់ចរាចរណ៍ពីព្រោះថាដើម្បីសុវត្ថិភាពខ្លួនឯងទេអត់មានអ្នកណ
ក៏ជាផ្នែកមួយយើងឃើញថាបានបង្ហាញជូនច្រើនពីការនៅគ្រប់នៅច្បាប់ចរាចរណ៍ក៏ដូចជាក៏ជាការបំផុសនៅកម្រិតមួយដើម្បីឲ្យលោកអ្នកបានជ្រាបពីទស្សនវិជ្ជាប្រចាំថ្ងៃគឺបែបនេះដូចជាប្រទេសជនជាអ្នកប្រព្រឹត្តចំណេះថាជាអ្នកប្រព្រឹត្តនៅទង្វើទាំងអស់នេះក៏ប៉ុន្តែអត់ដឹងខ្លួនអត់ដឹងខ្លួននៅពេលដែលឃើញបានដឹងថាការធ្វើដំណើរមិនគ្រប់ច្បាប់ចរាចរណ៍ការចតជាន់លើគំនូសវាបង្កមើលទៅភាពមើលទៅវាមិនមានសណ្ដាប់ធ្នាប់បើន័យថាមើលទៅវាមិនមានសណ្ដាប់ធ្នាប់ហើយជាពិសេសក៏ជាផ្នែកមួយយើងឃើញថាមិនគ្រប់ច្បាប់ចរាចរណ៍ហើយសង្ឃឹមថាចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីបញ្ជៀសកុំឲ្យកើតមាននៅបញ្ហាផ្សេងផ្សេងជាពិសេសគឺគ្រោះថ្នាក់ចរាចរណ៍តែម្ដងចៅអគុណណាស់ទូរទស្សន៍ជនជាទីមេត្រីភ្ជាប់ជាមួយនឹងទស្សនវិជ្ជាចរាចរណ៍នេះនាងខ្ញុំក៏មានព័ត៌មានដើម្បីជម្រាបជូនលោកអ្នកផងដែរចា៎ហើយនៅក្នុងនោះផងដែរថ្ងៃនេះគឺយើងនឹងលើកមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅខាងខេត្តកំពង់ឆ្នាំងដែលបណ្ដាលឲ្យមនុស្សម្នាក់បាត់បង់ជីវិតនិង4អ្នករងរបួសចា៎ហើយសម្រាប់នៅក្នុងនេះផងដែរចាគឺបន្តិចទៀតយើងមានបង្ហាញជូននៅទស្សនវិជ្ជាចរាចរណ៍នៅចំណុចប្រសពមួយទៀតអនុញ្ញាតមុននឹងបន្តទៅទស្សនវិជ្ជាមួយទៀតនោះនាងខ្ញុំជម្រាបជូនព័ត៌មានពីខាងខេត្តកំពង់ឆ្នាំងសិនចាគឺពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតមានឡើងចានៅក្នុងទឹកដីនៃស្រុកបរិបូរខេត្តកំពង់ឆ្នាំងកាលពីថ្ងៃច័ន្ទទី19សីហាម្សិលមិញនេះគឺរវាងរថយន្តនិងម៉ូតូដែលបណ្ដាលឲ្យមនុស្សម្នាក់បានបាត់បង់ជីវិតនិងធ្វើឲ្យរងរបួស4នាក់ផ្សេងទៀតដោយជនរងគ្រោះទាំងអស់នោះគឺកំពុងតែធ្វើដំណើរត្រឡប់មកពីចូលរួមនៅក្នុងពិធីបុណ្យបញ្ចុះធាតុសាច់ញាតិចុះគឺហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីរសៀលម្សិលមិញនៅភូមិដើមជ្រៃឃុំខុនរងស្រុកបរិបូរខេត្តកំពង់ឆ្នាំងនេះគឺបើយោងតាមប្រសាសន៍របស់លោកអនុស្នេយតោជាសៅយឹមអធិការរងនគរបាលស្រុកបរិបូរទទួលបន្ទុកកិច្ចការសម្ដាប់ធ្នាប់ជាលោកជាសៅយីមបានបញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍នេះបានធ្វើឲ្យអ្នកជិះម៉ូតូម្នាក់ស្លាប់នៅក្នុងមន្ទីរពេទ្យនិងធ្វើឲ្យរងរបួសធ្ងន់និងស្រាល4អ្នកផ្សេងទៀតដែលឡាយរថយន្តនោះគឺម៉ាកកាមរីហើយត្រូវសមត្ថកិច្ចឃាត់បាននិងយកទៅរក្សាទុកនៅអធិការដ្ឋានចំណែកឯអ្នកបើកបររថយន្តបានរត់គេចខ្លួនបាត់លោកបានធ្វើការប្រៀបធៀបថាករណីគ្រោះថ្នាក់ចរាចរណ៍នៅក្នុងស្រុកបរិបូរលើកនេះគឺជាករណីធ្ងន់ធ្ងរជាងគេសម្រាប់ឆ្នាំ2013នេះប្រទេសកម្ពុជានាពេលបច្ចុប្បន្នគឺកំពុងតែប្រឈមខ្លាំងទៅនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកដែលយើងចាត់ទុកថាគឺជាឃាតករមួយយ៉ាងកាចសាហាវហើយយើងឃើញថានៅក្នុងរយៈពេល6ខែដើមឆ្នាំ2013នេះលោកភូមិរាគ្រោះថ្នាក់ចរាចរណ៍គឺបានសម្លាប់មនុស្សអស់ចំនួន 1,054 នាក់ហើយរបួសធ្ងន់ចំនួន 2,219 នាក់និងស្រាលចំនួន 1,538 នាក់ចានេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍យើងឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបើកបង្កឡើងចរវាងរថយន្តនិងម៉ូតូហើយនៅក្នុងនោះផងដែរគឺគណៈពេលដែលកំពុងតែធ្វើដំណើរនៅតាមដងផ្លូវយើងឃើញថាអាចមកពីកត្តាល្បឿនចាគឺនៅក្នុងនេះគឺប្រភពព័ត៌មានមិនបានបញ្ជាក់ថាតើមូលហេតុក៏ជាដើមចមដែលបណ្ដាលឲ្យគ្រោះថ្នាក់ចរាចរណ៍នេះគឺយ៉ាងណាទេក៏ប៉ុន្តែសម្រាប់ទំហំនៃការប៉ះគ្នានេះគឺ
toàn tại là bươn lươn thì bà. Cũng ai bắt đà là ở cửa thân hạ tích mật tố hay nơi chung môi đồng rốt dốn hay thuộc ở một đồng bên ạ cửa thân hạ thông thường rồi hốt đó bắt bóng chú vật tiệt chả bà là dừng bằng chọc qua đường miền trả cho tâm lý hay dừng nghĩa tới tập hiệp trả cho chưa bằng to tiết đã có đồng cả nghị cập phong tập đánh dụng bằng hàng chút to tiết bà nơi trong chung nói stop Canada bà xong chương tù xin là tập hiệp toán bà nơi trong chung nói stop Canada bà hai mình ní môn đi bằng tết dương của bạn bằng hàng chút nơi stop mai đa stop camera của mình và hai dương nghiệm một nông định phẩm bên cho bằng to tiết nơi cả nạp bên đi dương khơi ca thua đồng là bạn đã lừa lời đi bà mình sắp hiệp mà mình nhận là hai lời đi phía trán với bê bật cứ mà mình nhập trán cả thua đồng là bị phải chơi bỏ dương chip lời và stop đó mình sẽ xâm khăn đai nơi trong chung lệnh đi đại dương tài tài sẵn kết khơi hai mình một tài trả cho nâng lưu cổ nơi cho trường toàn là tình đi đại đã ra tập lời này là chỉ phải đo sầm khăn cả thua đầm na và khả năng được vui chọn cắt nó có tài tài thua đầm na chọn cắt lời này chơi rơi đáy nó bị đại miền ca bị chung ở vây muối nơi nông là tỷ sĩ ca khả năng đo thầm tài đủ ai dân khi cái đạp bên đi bảo nó trong trường hợp đi đại công ca nghiệp đặt chỗ máu nó cứ miền ca chụp cho hạ bê đôi chia khó tình năng bạc trả cho một tí tại sao còn một tàu còn bảy ní cứ còn chụp một người lừa cầm nút nhẹ tham gia trường hai đại dương sân cây khơi ba chục bón nè đại rút mà tàu còn bấy nó còn ở sau bàn bẹ mùa sáu tập hiệp bàn tề và bẹ mùa sáu tập hiệp tề và hai cười nhé cười bên đấy một trời ra cho lục bàn và ra phải thả chọn chẳng ở trời tề chụp chẳng ở trời tề lục ơi và hai ấy còn mười kỳ phong và hai ấy có cả bạc bón nơi tành chân và nít cứ còn bàn tập hiệp bàn chân cười nhé mình không lục hiệp tập hiệp chẳng tới yên luôn không mặc luôn ai chẳng cầm đặt ngày cái đó có thui chẳng tiệt tê và thui chẳng tiệt tê tụ bây giờ ở miền bắc qua tới nước bắc trở ra cho miền tây như khơi nhé bây giờ chụp cho phương đồng nai khuôn ấy sắp bên tây từ bàn kia từ ham kia từ prap ấy chẳng tới về không mắc kia đấy là phương đồng nai được lợi ngọc nía hay kia chụp cho trong tới hay dương mà tô còn bây sắp mà cho lôi được một kia chẳng ăn mười kia mười ai rồi mới có ăn đăng thà cái lấy năng kẹt ở chụp tê rồi mới có dạng na bạn ca vô đăng đấy để ăn miên sắp như hai đại vì bằng ca tới chế bài nhà cụ thân ạ trả cho chế rưỡi rưỡi đại dương tài tài sáng kết khởi nụ và anh chẳng vì ca lãng bị ạ chậm nói tối tài nâng bạc ạ chậm nói tối tài đại dương ở bàn dụ đăng nâng vì bằng ca tới chế bài nhà thông đồng lãng bạc nó biên nào mùa đại dương nực xa màn bằng đó anh chẳng công kết ha vì chế rưỡi là mưa tối tài không thể kết ấy bạc không thể kết ấy bằng tài ạ tối tài nâng biên nào mùa vì nâng tài chế rừng thông bạc thế bà ta bảo phép vì tài chế rừng thông liền bạc anh chẳng xong rồi chung đồn chết bằng phòng bệnh chế bọt và nẹ nơi khả năng định hình bình cả đau nẹ nơi tạm bản đạc hạt cả đau và cứ thả cả bạc bó nó xông ai cổ rục cho bạc hay ở dụng đăng phong nơi cả bạc bó và mình được cho nó tế dường khơi như hai cả lần này chỉ trang cả là cả bạc bóng là dụng chế vật nâng cả rộng độc buộc và đòi xa tại bản hạ này cổ thả trả cho nhị và ạ côn hay ạ côn tu tết này cái chôn đại bản tu sân à chứ muốn cảm bị thị dương chung bình tất tập hiệp trả cho cổ đồ chìa bạn hành chun nơi cả lần này cứ trả cho bạn bánh bánh đi ai sẽ không thả bỏ ôm với chế bật tiếng tu tiệm bật tết nâng cho rung cực cho bạn trả cho đồng bầy ai dụ chế bật khuôn ai nâng nhẹ đợt tết đây thua đồng nà nâng lưu lưu xa thiết nạn chung bụi kinh nghiệm khi bạn lưu dụng một ở bò đềm yên chế bật to tiết xâm rạp thằng anh đi bật to tại mà đoàn hồi Campuchia nâng tu cái nạp rồi hưu đại chia rõ thầm tay cả bộ tế chấn bạn luôn nâng anh chưa nhờ bông pinh tức nạc cái chế ca nơi nông bật tế Campuchia xâm rạp thằng anh đi hai kháng số cả bộ tiền nó còn lục bàn trên sức đầy chun pò đầm miền đại cà phê thay mà sao mình mình chỉ ăn pì pì về liền này cả đầm ná tôi sẽ cách cho nó bảo mình trai cơ xuống cả bộ tiền chân xâm lược bờ tây Campuchia ngay đi tại mặt đông bạn hai nơi ngay đi nắng cứ Adam đại chi rồi thầm mình trai cả bộ tiền này xã thi rõ về chuyện đất chân cứ Adam Wang Yi bạn lục năng một bằng pin tôi sẽ cách nơi Campuchia đang chỉ phải ca chung luôn pi thứ ngày và xâm lược thứ ngày tìm mà thấy nâng thứ ngày tìm mà thấy môi khai sẽ hai chín năm bị còn đập bay đi hai chấm phố đầm ná tôi là cái ní cứ nâng châu sầm đai cả cua sầm chấm môi nâng sầm đai cho châu khôn sai rôm chấm môi nâng bị phe xa càng ngày môi chấm nuốt chấm môi nâng à đào mặc bạn đi rồi tham ăn thấy hao nằm phong phong đài bài dương tam sẽ đây bậc ca bồ đề miên đã bậc cái xuông cả bồ đề nâng cách sạp phật bát ca âm đại chiết đài tu tu bài dương tu ban cả pi thứ ngày mà sao mình ní cứ bạn này đừng tha ca một rồi bỏ Adam Wang Yi cứ chỉ ca to tam ca chơi rồi bỏ Adam bạn này dùng bọn tham mặt trời hào nằm hóng mà rồi tham mặt trời ca bồ tát nâng sáp rồi tập bát ca ông đã chết
ើយសេចក្តីប្រកាសបន្តថានៅក្នុងដំណើរទស្សនកិច្ចរបស់អាដាមវ៉ាងជីនេះពេលនេះបាទស្របពេលដែលប្រទេសទាំងពីរបានប្រពខួបអនុស្សាវរីយ៍លើកទី55នៃការបង្កើតទំនាក់ទំនងការទូតកម្ពុជាចិននិងជាឆ្នាំមិត្តភាពកម្ពុជាចិនផងសម្រាប់ឆ្នាំ2013ហើយសេចក្តីប្រកាសដដែលនឹងបន្តថានៅក្នុងអំឡុងពេលទស្សនកិច្ចនេះបាទគឺអាដាមវ៉ាងជីនឹងជួបសម្ដែងការគួសមជាមួយនឹងសម្ដេចតេជោហ៊ុនសែនបាទនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងជួបទ្វីបភាគីជាមួយនឹងអាដាមអបនាយករដ្ឋមន្ត្រីហៅនាំផងផងដែរនេះគឺជាប្រតិបត្តិបាទគឺជាប្រតិភូជាន់ខ្ពស់ដំបូងបំផុតដែលមកបំពេញទស្សនកិច្ចជាផ្លូវការមកកាន់កម្ពុជាបន្ទាប់ពីប្រទេសកម្ពុជាបានធ្វើការបោះឆ្នោតរួចកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅប្រទេសចិនគឺជាប្រទេសមួយក្នុងចំណោមប្រទេសដទៃទៀតដូចជាសហរដ្ឋអាមេរិកជប៉ុនសហគមន៍អឺរ៉ុបបាទប្រទេសកូរ៉េខាងត្បូងនិងបណ្ដាប្រទេសជាច្រើនទៀតបានគ្រប់គ្រងនៅលទ្ធផលបោះឆ្នោតនៅកម្ពុជាហើយមិនតែប៉ុណ្ណោះប្រទេសដ៏មហាអំណាចមួយនេះក៏ជាប្រទេសជួយដល់កម្ពុជាច្រើនជាងគេផងដែរទាំងកិច្ចសហប្រតិបត្តិការផ្នែកនយោបាយសេដ្ឋកិច្ចនិងយោធាហើយនិងវិស័យផ្សេងៗទៀតហើយមិនតែប៉ុណ្ណោះទេបាទប្រទេសមហាយៈមួយនេះក៏ជាប្រទេសនាំចេញនិងនាំចូលពាណិជ្ជកម្មធំផងដែរដែលកាលពីឆ្នាំ2012កន្លងទៅនោះគឺទំហំពាណិជ្ជកម្មបានឈានដល់រហូតដល់ទៅ2900លានដុល្លារសហរដ្ឋអាមេរិកបាទសម្រាប់ភាគីចិនបាទចំពោះការនាំចេញនិងនាំចូលនេះគឺជាវិស័យពាណិជ្ជកម្មមួយយ៉ាងធំធេងជាមួយនៅកម្ពុជាបាទនេះគឺជាព័ត៌មានដំបូងដែលយើងបង្ហាញជូនបាទចំពោះដំណឹងនៃការដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសចិនបាទដែលលោកនឹងអញ្ជើញទស្សនកិច្ចជាផ្លូវការនៅកម្ពុជារយៈពេល2ថ្ងៃបាទសម្រាប់ថ្ងៃទី20ឬថ្ងៃទី21ហើយនៅក្នុងនោះក៏មានការជួបពិភាក្សាជាមួយនឹងសម្ដេចនាយកហ៊ុនសែនក៏ដូចជាជំនួបទៅ Facebook ជាមួយនឹងអាដាមបានយុរដ្ឋមន្ត្រីហៅនឹងផងផងដែរហើយរាល់ជំនួបទាំងពីរនោះពីសំណាក់រដ្ឋមន្ត្រីការបរទេសចិននេះបាទពីព័ត៌មានពីកម្មវិធីក៏ទូរទស្សន៍បាយ័នក៏ដូចជាបាយ័នព័ត៌មាននឹងធ្វើការផ្សាយជាបន្តទៀតបាទនៅពេលដែលគណៈដែលការជំនួបនោះត្រូវបានបញ្ចប់បាទចា៎ជាទូទស្សនជនជាទីមេត្រីចានេះខ្ញុំក៏មានព័ត៌មានជាបន្តទៀតដើម្បីជម្រាបជូនលោកអ្នកគឺតកតងទៅនឹងកម្ពុជានៅមានក្របបែកចំកោមចាគឺជិត6លានក្របទៀតនៅមិនទាន់ផ្ទុះហើយអាចបង្កគ្រោះថ្នាក់ទៅដល់ប្រជាពលរដ្ឋចាបើតាមការអះអាងរបស់អគ្គនាយកនៃមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាដែលហៅកាត់ថាស៊ីម៉ាក់ឯកឧត្តមហេងរតនាបានឲ្យដឹងថាប្រទេសកម្ពុជាគឺនៅមានក្របបែកចំកោមចំនួន5.8 លានគ្រាប់ទៀតដែលអាមេរិកបានទម្លាក់នៅក្នុងកំឡុងទសវត្ស1970នៅមិនទាន់ផ្ទុះនៅឡើយហើយវានឹងបង្កការគ្រោះថ្នាក់គ្រប់ពេលវេលាដល់ប្រជាជនកម្ពុជារបស់យើងមានប្រសាសន៍ប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃទី19ខែសីហាឆ្នាំ2013ម្សិលមិញនេះឯកឧត្តមហេងរតនាបានបន្តទៀតថាអាមេរិកបានទម្លាក់គ្រាប់បែកចំកោមចំនួន 19.5 លានគ្រាប់និងប្រភេទគ្រាប់ធំធំចំនួន3ចាគឺចាសំទោសគឺនឹងប្រភេទគ្រាប់ធំធំចំនួនពី4លានទៅ6លានគ្រាប់ទៀតមកលើទឹកដីកម្ពុជាហើយគ្រាប់ទាំងនោះគឺនៅសល់ជាច្រើនគ្រាប់ទៀតដែលមិនទាន់ផ្ទុះហើយមិនតែប៉ុណ្ណោះគ្រាប់ទាំងនោះគឺបាននៅរាយប៉ាយពេញប្រទេសកម្ពុជាដោយពុំទាន់ដឹងភូមិសាស្ត្រច្បាស់លាស់ផងដែរឯកឧត្តមបានមានប្រសាសន៍បញ្ជាក់ទៀតថាសហរដ្ឋអាមេរិកទម្លាក់គ្រាប់យ៉ាងច្រើនដែលវាមានទម្ងន់រហូតដល់ទៅ2.8 លានតោនហើយកន្លែងដែលអាមេរិកបានទម្លាក់នោះគឺភាគច្រើននៅមិនទាន់ដឹងភូមិសាស្ត្រច្បាស់នៅឡើយទេតែយ៉ាងណាក្តីសហរដ្ឋអាមេរិកក៏បានផ្ដល់ផែនទីមួយចំនួនផងដែរដល់កម្ពុជានៅទីកន្លែងដែលពួកគេបានទម្លាក់នោះឯកឧត្តមបានមានប្រសាសន៍បញ្ជាក់ទៀតថាយើងមានផែនទីមួយចំនួនដែលអាមេរិកបានផ្ដល់ឲ្យក៏ប៉ុន្តែវានៅមានព័ត៌មានខ្លះដែលយើងមិនអាចយកមកប្រើបានជាផ្លូវការទេធម្មតាចរិតនៃការធ្វើសង្គ្រាមវាមិនអាចរក្សាបាននៅព័ត៌មានសុទ្ធតែពិតទាំងអស់នោះទេហើយអញ្ចឹងហើយបានជាយើងនៅតែជួបនៅការលំបាកមួយចំនួនផងដែរចិត្តតោងទៅនឹងបញ្ហាក្របបែកចង្កោមនិងក្របផ្សេងៗទៀតជាពិសេសគឺក្របមីននិងក្របមិនទាន់ផ្ទុះសហរដ្ឋអាមេរិកក៏បានចូលរួមសហការជាមួយកម្ពុជាផងដែរដើម្បីបោះសម្អាតមីននិងក្របទាំងនោះក៏ប៉ុន្តែការចូលរួមសហការនេះគឺពុំទាន់ស៊ីជម្រៅនៅឡើយទេពោលគឺមានលក្ខណៈចង្អៀតនៅឡើយ
បើតាមប្រសាសន៍របស់ឯកឧត្តមហេងរតនាបានបន្តទៀតថាសហរដ្ឋអាមេរិកបានជួយចាគឺសហរដ្ឋអាមេរិកបានជួយចារយៈពេល10ឆ្នាំមកហើយហើយផ្ទៃដីចាគឺបានជួយរយៈពេល10ឆ្នាំមកហើយហើយផ្ទៃដីដែលអាមេរិកត្រូវបានជួយនោះគឺមានចំនួន47គីឡូម៉ែត្រក្រឡាស្មើនឹង11300គ្រាប់ឯកឧត្តមបានបញ្ជាក់ផងដែរថាអាមេរិកបានជួយដល់កម្ពុជានៅក្នុងរយៈពេល10ឆ្នាំមកនេះគឺមានដូចជាការផ្តល់ថវិកាបច្ចេកវិទ្យាស្រាវជ្រាវបោះសម្អាតមីនសម្ភារៈបរិក្ខារទំនើបទំនើបសម្រាប់ជ្រមុជក្នុងទឹកនិងតាមរយៈការវឹកវើជាដើមក៏ប៉ុន្តែគឺពុំបានបញ្ជាក់អំពីចំនួនថវិកាឡើយហើយសូមបញ្ជាក់ផងដែរថាការពីថ្ងៃម្សិលមិញនេះដែរមន្ត្រីយោធាអាមេរិកក៏បានបើកវគ្គបណ្តុះបណ្តាលផ្នែកសង្គ្រោះបន្ទាន់ដល់ជនរងគ្រោះដោយសារមីននិងគ្រាប់បន្ទាន់ផ្ទុះជូនដល់សិក្ខាកាមកម្ពុជាចំនួន25នាក់ហើយសិក្ខាកាមទាំងនោះក៏មកពីចាគឺមានមកពីក្រសួងការពារជាតិនិងមន្ត្រីរបស់ស៊ីម៉ាហើយតាមរយៈការបណ្ដុះបណ្ដាលនេះគឺជាការបញ្ជាក់អំពីកិច្ចសហប្រតិបត្តិការផ្នែកមនុស្សធម៌បន្តទៀតរវាងប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកហើយមិនតែប៉ុណ្ណោះអាមេរិកក៏បានសន្យាជួយដល់វិស័យនេះបន្ថែមទៀតដើម្បីធានាសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋកម្ពុជាចាត្រួតទស្សនជនជាទីមេត្រីចាគឺពាក់ព័ន្ធទៅនឹងនៅក្នុងកំឡុងទសវត្ស1970យើងឃើញថាអាមេរិកបានទម្លាក់នៅក្របជាច្រើនចាំមកលើទឹកដីកម្ពុជារបស់យើងហើយនៅក្នុងនោះយើងឃើញថារាប់លានក្របចានៅកប់នៅក្នុងដីដូច្នេះហើយនេះគឺជាបញ្ហាមួយដែលស៊ីម៉ាក់កំពុងតែមានការព្រួយបារម្ភថានឹងអាចមានបង្កគ្រោះថ្នាក់ទៅដល់ប្រជាពលរដ្ឋហើយដូច្នេះហើយសកម្មភាពរបស់ស៊ីម៉ាក់គឺនៅតែបន្តធ្វើការដោះក៏ដូចជាដកនិងរកនៅតំបន់ដែលសង្ស័យមួយចំនួនដើម្បីប្រមូលនៅក្របទាំងអស់នោះយកទៅកម្ទេចចោលពីព្រោះថាវាអាចបង្កគ្រោះថ្នាក់ទៅដល់ប្រជាពលរដ្ឋជាពិសេសគណៈពេលបច្ចុប្បន្នយើងឃើញថាជីវភាពរបស់ប្រជាពលរដ្ឋមានជីវភាពទូទាច្រើនហើយជាពិសេសគឺដីធ្លាប់តែជាដីព្រៃឥឡូវនេះគឺពួកគាត់នាំគ្នាកាប់ឆ្ការចាដើម្បីដាំដំណាំឬក៏ធ្វើស្រែចម្ការចាអញ្ចឹងដីមួយចំនួនដែលមានការសង្ស័យវាអាចមាននៅក្របដែលសល់ទម្លាក់ពីសម័យដើមចាអញ្ចឹងអាចបង្កគ្រោះថ្នាក់ដូច្នេះហើយនេះក៏ជាបញ្ហាមួយដែលជាការអំពាវនាវដែរសម្រាប់ប្រជាពលរដ្ឋមានការសង្ស័យក្របយុទ្ធភ័ណ្ឌមិនទាន់ទុះឬក៏ក្របបាយចម្ការនៅកន្លែងណាបើមានការសង្ស័យអាចផ្ដល់ដំណឹងទៅខាងអាជ្ញាធរមូលដ្ឋានឬក៏ជូនទៅដល់រាជការជូនទៅដល់ទីមកដើម្បីឲ្យបានជ្រាបនិងពិនិត្យមើលដើម្បីការពារកុំឲ្យកើតមានគ្រោះថ្នាក់ផ្សេងៗកុំឆ្ងល់ចាកុំចង់សាកដំឬក៏ដោះមើលវាអាចបង្កឲ្យកើតមានគ្រោះថ្នាក់ផ្សេងៗនោះចាគឺមានព័ត៌មានជាច្រើនទៀតជម្រាបជូនលោកអ្នកចាគឺពាក់ព័ន្ធទៅនឹងជនបាញ់បោះសេរីនៅក្នុងខណ្ឌដូនពេញមន្ត្រីនគរបាលក្រសួងហាផ្ទៃស្ថិតនៅក្នុងចំណាត់ការរបស់សមត្ថកិច្ចក្រោយការចាប់ខ្លួនបានប្រមាណម៉ោងជាបរិមម្នាក់ដែលគេដឹងថាជាកូនថៅកែហាងលក់សម្ភារៈកីឡាយីហោហុងស្ពរដែលមានទីតាំងផ្ទះលេខ318ផ្លូវព្រះមុនីវង្សសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញចម្ងាយប្រមាណ300ម៉ែត្រពីផ្សារធំថ្មីត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយពេលនេះគឺកំពុងស្ថិតនៅក្នុងចំណាត់ការនៅឡើយវិធានការបន្ទាប់ពីបញ្ជូនទៅតុលាការក្រុងភ្នំពេញឬក៏ដោះលែងឲ្យមានសេរីភាពឡើងវិញធ្នូនឹងការចរចាសម្រាប់សម្រួលក្រៅប្រព័ន្ធច្បាប់តុលាការយ៉ាងណានោះកាលពីរសៀលថ្ងៃទី19សីហាទូរទស្សន៍បាយ័នព័ត៌មានមិនអាចសុំការបញ្យលណាមួយបានទេពីអធិការនគរបាលខណ្ឌដូនពេញលោកហ៊ុនសុធីប៉ុន្តែករណីនេះត្រូវបានអាជ្ញាចាគឺករណីនេះត្រូវបានអធិការរងលោកញ៉ែមសៅណុលឆ្លើយដោយក្តីថាសមត្ថកិច្ចកំពុងសាកសួរនៅពេលដែលចង់ដឹងព័ត៌មានថាចំណាត់ការបញ្ជូនឬក៏យ៉ាងណាលោកអធិការរងទទួលផែនចាគឺទទួលផ្នែកព្រហ្មទណ្ឌរូបនេះបានបញ្ជាក់ថាលោកនឹងអធិការកំពុងជាប់ប្រជុំបើយោងទៅតាមប្រភពព័ត៌មានពីមន្ត្រីអាវុធហត្ថខណ្ឌដូនពេញបានប្រាប់ថាក្រោយប្រមាណម៉ោងពីពេលកើតហេតុជនសង្ស័យម្នាក់ត្រូវបានចាប់ខ្លួនកាលពីថ្ងៃ19សីហាម្សិលមិញតាមការបញ្ជាពីថ្នាក់លើនិងឯកភាពពីមន្ត្រីតុលាការបន្ទាប់ពីប្រើប្រាស់អាវុធក្លែងរបស់ខ្លួនបាញ់បោះបង្កអសន្តិសុខនៅខាងលិចផ្សារធំថ្មីខណៈពេលដែលប្រជាពលរដ្ឋកំពុងមានការភ័យខ្លាចស្រាប់នោះកូនប្រុសរបស់ថៅកែហាងលក់សម្ភារៈកីឡាជីហោហុងស្ពរម្នាក់ត្រូវបានកម្លាំងសមត្ថកិច្ចចោះទៅធ្វើការឡោមព័ទ្ធនិងឃាត់ខ្លួនកាលពីព្រឹកថ្ងៃទី19សីហាបន្ទាប់ពីបរិសនោះបានបង្កឲ្យមានការផ្ទុះអាវុធចំនួន1គ្រាប់កាលពីម៉ោងជាង1យប់រំលងអាធ្រាត្រឈានចូលថ្ងៃច័ន្ទម្សិលមិញ
មន្ត្រីដដាលបានបន្តផងដែរថាក្រោយករណីផ្ទុះអាវុធទាំងកណ្ដាលត្រៀតកាលពីម៉ោង 1:24 នាទីពេលនោះសមត្ថកិច្ចខណ្ឌដូនពេញបានចុះទៅកាន់កន្លែងកាត់ហេតុដែលមានទីតាំងនៅខាងលិចផ្សារធំថ្មីគណៈពេដែរសមត្ថកិច្ចកំពុងល្បាតក្រោយពីកាត់ហេតុប្រមាណម៉ោងលោកសុកឡុងឌីវ័យ31ឆ្នាំជាមន្ត្រីនគរបាលសន្តិសុខផ្ទៃក្នុងរបស់ក្រសួងមហាផ្ទៃនិងជាកូនប្រុសថៅកែលក់សម្ភារៈកីឡាដែលជាជនសង្ស័យពាក់ព័ន្ធទៅនឹងករណីផ្ទុះអាវុធត្រូវបានចាប់ខ្លួនអមដោយវត្ថុតាងកំភ្លើងខ្លីមួយដើមនិងរថយន្តម៉ាកធុនដ្រាមួយគ្រឿងបញ្ជូនទៅអធិការដ្ឋាននគរបាលខណ្ឌដូនពេញដើម្បីសួរនាំបន្តទៀតនិងឈានទៅដល់ចំណាត់ការតាមផ្លូវច្បាប់សមត្ថកិច្ចបានដកស្រង់សម្ដីសាក់សីថានៅវេលាម៉ោងជាង1រំលងអាត្រៀតស្នូសំលេងគ្រាប់កំភ្លើងបានផ្ទុះបន្លឺឡើងមួយគ្រាប់បន្ទាប់ពីជនសង្ស័យជាមន្ត្រីនគរបាលនៅក្រសួងហាផ្ទៃម្នាក់បានត្រឡប់មកពីចូលរួមពិធីខួបកំណើតមិត្តភក្តិវិញហើយករណីនេះគេសង្ស័យថាអាចតាក់ទងទៅនឹងការឌឺដងនៅក្នុងពិធីខួបកំណើតចា៎នេះគឺជាករណីមួយដែលកើតឡើងនៅក្នុងខណ្ឌដូនពេញចា៎គឺមានជនបាញ់បោះសេរីដែលជាមន្ត្រីនគរបាលក្រសួងមហាផ្ទៃទៀតមិនដឹងថាគាត់ស្រវឹងឬក៏គាត់ឌឺដងគ្នាយ៉ាងម៉េចទេចាប់ផ្ទុះអាវុធទាំងកណ្ដាលយប់ហើយថ្ងៃម្សិលមិញនេះពេលព្រឹកចាគឺសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនបរិសដែលជាអ្នកបង្កនោះពីព្រោះថាការបាញ់បោះសេរីនេះគឺនៅក្នុងរាជធានីភ្នំពេញចាគឺមិនអនុញ្ញាតឡើយហើយខុសនឹងច្បាប់ទម្លាប់ដូច្នេះហើយគឺសមត្ថកិច្ចនគរបាលចាគឺមានការចាត់វិធានការជាបន្ទាន់ហើយសម្រាប់រឿងនេះមិនទាន់បានដឹងថានឹងដំណើរការដល់ត្រឹមណាទេដោយសារតែក្រុមការងាររបស់យើងបានធ្វើការសុំការតំណាក់តំណងជាមួយនឹងអធិការរងលោកញ៉ែមសៅណុលចាដែលឆ្លើយយ៉ាងខ្លីថាលោកបានឆ្លើយយ៉ាងខ្លីវិញថាសមត្ថកិច្ចកំពុងធ្វើការសាកសួរហើយដែលឡែកពាក់ព័ន្ធទៅនឹងយើងចង់ដឹងពីចំណាត់ការការបញ្ជូនឬក៏យ៉ាងណានោះអធិការរងទទួលបន្ទុកផ្នែកប្រមត្តរូបនេះក៏មិនបានបញ្ជាក់ចាក៏មិនបានបញ្ជាក់ថាលោកបញ្ជាក់ថាយ៉ាងម៉េចដែរគ្រាន់តែលោកបានបញ្ជាក់ថាលោកគឺកំពុងតែជាប់ប្រជុំអញ្ចឹងគឺយើងអត់ទាន់បានទទួលនៅព័ត៌មានណាមួយពាក់ព័ន្ធទៅនឹងការបញ្ជូនជននេះទៅកាន់តុលាការក្រុងភ្នំពេញឬក៏ដោះលែងឲ្យមានសេរីភាពជាថ្នូរទៅនឹងការចរចាអីទេគឺយើងអត់ទាន់បានដឹងទេក៏ប៉ុន្តែនៅក្នុងនោះផងដែរក្រុមការងាររបស់យើងក៏តាមដានពីព័ត៌មាននេះដែរដោយសារតែនេះគឺជាទង្វើមួយដែលខុសនឹងច្បាប់ទម្លាប់ចាយប់កណ្ដាលត្រៀតម៉ោងគេសម្រាប់ហើយហើយយើងបាញ់បោះសេរីចាចុះបើសិនជាបង្កមានគ្រោះថ្នាក់ដល់អាយុជីវិតតើវាយ៉ាងណាគឺវាអាចមានទោសទណ្ឌទៅទៀតនោះចាបាទគាត់ជាមន្ត្រីក្រសួងហាផ្ទៃផងចាបាទតាមពិតទៅមិនថាតែក្នុងរាជធានីភ្នំពេញទេនៅតាមបណ្ដាខេត្តក៏ដោយតែតកម្មមានការផ្ទុះនៅអាវុធនេះហើយបើយើងនិយាយថាភាសាសម័យថាការបាញ់បោះសេរីអញ្ចឹងនៅគ្រប់ទីកន្លែងគឺអត់ត្រូវបានអនុញ្ញាតឲ្យទេបាទចំពោះការប្រើប្រាស់អាវុធនេះហើយមួយវិញទៀតនេះនៅក្នុងរាជធានីភ្នំពេញទៀតបាទនៅខណ្ឌដូនពេញមកកណ្ដាលក្រុងតែម្ដងហើយទៅមានការបាញ់បោះសេរីអីចឹងហើយនៅក្នុងពេលដែលប្រទេសជាតិកំពុងតែត្រូវបានពង្រឹងផ្នែកសន្តិសុខទៀតបាទអត់ត្រូវមានការលឺនៅស្នូអាវុធអីទេពីព្រោះថាជាប្រវត្តិនៅក្នុងរាជធានីភ្នំពេញលោកអារម្មណ៍មិនសូវល្អប៉ុន្មានទេនៅពេលមានបញ្ហាលឺស្នូអាវុធអីនោះគាត់ចង់ឲ្យមានទេបាទអញ្ចឹងតាលឺឡើងភុងផាំងអញ្ចឹងគាត់ច្បាស់ជាភ័យព្រួយបារម្ភហើយថាមិនដឹងថាហេតុការអ្វីបានជារហូតដល់ថ្នាក់មានផ្ទុះអាវុធឬមួយក៏មានការចលាចលអីនៅក្នុងក្រុងបាទអញ្ចឹងនេះគឺសិតសឹងតែជាទង្វើមួយដែលអត់គួរត្រូវបានធ្វើទេគណៈពេលនេះបាទគណៈពេលណាទៀតក៏អត់ត្រូវធ្វើដែរការបាញ់បោះដោយសេរីនេះពីព្រោះថាវាប៉ះពាល់ទៅដល់សន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយប្រទេសជាតិតែម្ដងបាទហើយការប្រើប្រាស់ទៀតសោតគាត់ជាមន្ត្រីក្រសួងមហាផ្ទៃគាត់លោកដឹងហើយបាទគាត់ជាអ្នកកាន់ច្បាប់ស្រាប់ជានគរបាលស្រាប់អញ្ចឹងការប្រើប្រាស់អាវុធការបាញ់បោះកន្លែងដែលមិនមែនជាភារកិច្ចនោះតើវាមានបញ្ហាអីវាជាប់ពាក់ព័ន្ធទៅនឹងផ្លូវច្បាប់ត្រូវដោះស្រាយបែបណាបាទនេះគាត់យល់ដឹងច្បាស់ហើយប៉ុន្តែមិនដឹងថាមូលហេតុអីបានជាមានការផ្ទុះឡើងនៅអាវុធបែបនេះពេលយប់អាសវឹងឬមួយក៏មានការប៉ះពាលពាក្យសម្ដីជាមួយនឹងភាគីណាម្ខាងទៀតបានរហូតដល់ពេលនេះបាទអញ្ចឹងចាំមើលថាតើចំណាត់ការរបស់មន្ត្រីជំនាញនឹងលោកមានចំណាត់ការបែបណាទៀតបាទនៅទៅលើអ្នកដែរបង្កនៅការបាញ់បោះដោយស្រីនៅក្នុងរាជធានីភ្នំពេញនេះបាទអរគុណខ្ញុំបាទនឹងបន្តបង្ហាញនៅព័ត៌មានជាបន្តទៀតនេះគឺជុំវិញបញ្ហាគ្រោះថ្នាក់ចរាចរណ៍វិញម្ដងបាទឃើញនៅក្នុងទឹកដីនៅខេត្តកំពង់ឆ្នាំងបាទគឺមនុស្សចំនួន5នាក់ហ្នឹងគឺបានរងរបួសដោយសារតែមានរថយន្តមួយគ្រឿងហ្នឹងបានបុកចំពីក្រោយពេញទំហឹងតែម្ដង
ដែលហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោងប្រហែលជា12និង30នាទីមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយដ៏គួរឲ្យរន្ធត់បាទបានបណ្ដាលឲ្យមនុស្សស្រីក្មេងចាស់ចំនួន5នាក់បានរងរបួសធ្ងន់ដែលបង្កឡើងដោយរថយន្តធុនតូចមួយគ្រឿងបើកបុកម៉ូតូចំពីក្រោយពេញទំហឹងផ្ទាល់តែម្ដងហើយករណីនេះគឺបានកើតឡើងនៅលើផ្លូវជាតិលេខ5នៅត្រង់ចំណុចដើមបាទនៅត្រង់ចំណុចដើមជ្រែភូមិពពែលឃុំខុនរងស្រុកបរិបូរនៃខេត្តកំពង់ឆ្នាំងបាទហើយសមត្ថកិច្ចនគរបាលមូលដ្ឋានក៏បានឲ្យដឹងថាក្នុងពេលកាត់ហេតុជនរងគ្រោះទាំង5នាក់នេះគឺបានជិះម៉ូតូមួយគ្រឿងត្រឡប់មកពីយកធាតបងប្អូនទៅបញ្ចុះដល់ពេលដល់កន្លែងកាត់ហេតុក៏ស្រាប់តែមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងតែម្ដងបាទនេះគឺជាករណីនៃគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងនៅក្នុងទឹកដីនៃខេត្តកំពង់ឆ្នាំងបាទចា៎ទូរទស្សន៍ជនទីទីមេត្រីហើយយើងក៏មានព័ត៌មានពីតាមបណ្ដាខេត្តជាបន្តទៀតដើម្បីជម្រាបជូនលោកអ្នកខណៈនេះយើងងាកតែខាងខេត្តស្ទឹងត្រែងជួបជាមួយនឹងក្រុមការងាររបស់យើងគឺលោកងិនលីមចា៎គឺលោកនឹងមានសេចក្ដីការក៏ដូចជាព័ត៌មានពីខាងខេត្តស្ទឹងត្រែងអនុញ្ញាតជួបលោកលីមតែម្ដងចា៎លោកជម្រាបសួរលោកលីមចា៎លោកលីមចា៎គឺតកតងទៅនឹងប្រព័ន្ធទូរស័ព្ទបាទចា៎ឥឡូវយើងបន្តជួបជាថ្មីចា៎ឥឡូវជម្រាបសួរលោកលឹមបាទជម្រាបសួរលោកភូមិរាននិងកញ្ញាពេទ្យសាស្ត្របាទបាទអរគុណលោកលឹមទទួលសម្លេងពីខាងយើងខ្ញុំតែពីអ្នកច្បាស់ទេបាទបាទច្បាស់បាទអរគុណហើយជម្រាបសួរសុខទុក្ខយ៉ាងណាដែរសម្រាប់ព្រឹកនេះពីខាងខេត្តស្ទឹងត្រែងបាទបាទយើងខ្ញុំនៅខាងក្រៅនេះគឺថាបានទឹកដាល់ជាធម្មតាទេបាទខ្ញុំមានអ្វីបាត់ណាស់ទេបាទបាទហើយជុំវិញបញ្ហាអាកាសធាតុសម្រាប់រដូវនេះនៅក្នុងខេត្តស្ទឹងត្រែងរយៈពេលចុងក្រោយនេះមានបញ្ហាអ្វីខ្លះដែរទេនៅក្នុងខេត្តរបស់លោកបាទបាទសូមជម្រាបជូនលោកគំរានិងកញ្ញាពលសាបគឺថានៅខាងក្រៅនេះគឺរយៈពេលប្រមាណថ្ងៃមុនយើងគឺថាមានអាកាសធាតុក៏ថាភ្លៀងធ្លាក់បន្តបន្ទាប់ពីការភ្លៀងធ្លាក់ខ្លាំងព្រោះមានការទឹកឡើងដែរក៏ប៉ុន្តែនៅរយៈពេលប្រមាណថ្ងៃនេះថាតែម្ដងគឺថាមានភ្លៀងធ្លាក់ទៅគឺថាមានការបើកថ្ងៃហើយទឹកនេះនេះក៏បានប្រក់ចុះថាវាប្រែមកផងដែរណាបាទចា៎អរគុណលោកចូលរួមនៅក្នុងកម្មវិធីប្រឹកនេះនឹងមានព័ត៌មានអ្វីសំខាន់ពីខាងខេត្តស្ទឹងត្រែងមកសូមអញ្ជើញតែម្ដងបាទបាទមកពីយើងខ្ញុំមានព័ត៌មានទីបើថាទីមួយនេះគឺថាទៅបីជាទឹកនេះនេះក៏មានការប្រក់ចុះហ្នឹងក៏ទីប្រាប់នៅខេត្តស្ទឹងត្រែងហ្នឹងក៏មានការប្របរានដែរគឺថាតែមានផ្លាស់ប្រាប់ថាតែមានព្រមអន្តរាយកើតឡើងតែបាទរួមធនធានទឹកនៅទន្លេនេះបានបាទប្រកាសថានឹងមានជួបជុំនៅបរិស្ថានទេបាទបាទដូចឃើញថាគឺជាមានទឹកទន្លេនេះទៅគឺថាទន្លេជាតុងនៅតាមតាមការចក់ចក់មិនទឹកក្បាលនេះគឺថាបងប្អូនជាបរិបទនៅតាមខេត្តក្រៅនៅតាមបងប្រាជ្ញនេះគឺថាពួកគាត់ទៅនឹងមានការពួករំក្រៅពីប្រព័ន្ធជំនឿទឹកនៃអូតូវិជុំនេះគឺថាបានប្រកាសថានឹងមានជួបជុំធ្លាក់ខ្លាំងនៅតាមនៅតាមបាទគឺថាព្រោះនៅឆ្នាំ2011កន្លងមកនេះគឺថាទឹកនេះគង់បានចំណុចបានរងការប៉ះពាល់ទៅតែជីវការរបស់ពួកគាត់នេះអស់ជាច្រើនតាបាទបាទពលរដ្ឋនៅតាមបងចលនគង់បាទហើយគាត់បានមកនិយាយដល់ថានៅថ្ងៃទី6សីហាបាទគាត់ថាទឹកចលនគង់នេះបានឡើងដល់កម្ពស់បាទថា 8.98 របស់ខ្លួនជាងគេបាទអត់ទៅអរមានថាប៉ះពាល់មួយចំនួនដែរថាប៉ះពាល់ដំណាំរបស់គាត់នៅតាមបាទបងអូបាទហើយគាត់ថានៅទឹកតាមរងគឺថាចលនគឺបានឆ្លាក់ចុះវិញហើយគឺថាបងចលនគង់គឺថាមានទឹកត្រឹមតើបាទនៅក្នុងប្រទេសហានតំបន់គឺថាប្រាក់ចុះបាននៅត្រឹមតែ2.56ទេបាទហើយឃើញថាពោះជាមានការប្រាក់ចុះបន្តិចនេះក៏ដែរគឺថាពួកគាត់ក៏មានការព្រួយបារម្ភបាទខ្លាចមានប្រមាណប្រាក់កើតឡើងគឺថាបាទអាសាប្រគល់ប្រគល់ជំនួយជំនួយទឹកនេះគឺថាបានបាទបាទបាទស្ដាយតាមនេះគឺពួកគឺថានៅមានជួបថាអង្គការតាក់ព័ន្ធនៅតាមទៅតាមប្រទេសបាទហើយនៅទីថាទីក្រៅបានដែរបាទចា៎លោកលីមពាក់ព័ន្ធទៅលោកលីមចាស់ពាក់ព័ន្ធទៅនឹងទឹកចារៀងឡើងបន្តិចមានការឡើងចុះនៅក្នុងខេត្តស្ទឹងត្រែងនេះចំពោះគណៈពេលដែលមានការឡើងចាគឺមានដល់កម្រិតប្រកាសអាសន្ននៅសម្រាប់នៅខេត្តស្ទឹងត្រែងហើយមានផលប៉ះពាល់អីទេដល់ដំណាំរបស់ប្រជាពលរដ្ឋនៅក្នុងខេត្តនោះចាបាទអូឃើញថានៅពេលដែលទឹកឡើងក៏ខ្លួនខ្ពស់នេះបានឈឹងតើ8ម៉ែត្របាទតើ8ទេយើងមិនទាន់បានកម្រិតប្រកាស
อาตอนนี้แล้วที่บาทคุณชาเปล่าเปล่าบัตรไม่บาทมาจบกับนี่คือยังมีการประกาศความเปล่าในปีนี้คือชาตะกุนบานบางบางประกาศความที่เอาที่บานประกาศมันจะเป็นเปล่าตัวเบาหัวตระตัวมันจะยิ่งโตที่เชื่อว่าที่คนในการมีการประกาศเปล่าในชาเหมือนตัวว่าทับเราเป็นบางอย่างแล้วบ้างจะให้จมพูแปะปอนตันนึงระดับนี้คือจีระดับวสาให้มีนาเพลียนแถลชาร์ดจะงี้จังบันติกปีปัญหาตักนี้จองมันจะปีการทัวร์ไซส์สำคัญระบบองค์ประชุมประทังขาดสังไตรนั้นอยากไม่ได้หลุดลิมวิปรธาเพลียนแถลชาร์ดให้จีพีเซนุคือมีนาตักลางจังปกติในตาบันโตภายในคลังในขาดในตาบันโตทัวร์ไซส์สำคัญหรือกกอดอ่ะมารยาทสั้นในซาแต่ตักมีนาลางระยะไปประมาณทางไหนนี้จ้ะបាទខ្ញុំជំរាបជូនដែរគឺថានៅពេលខ្ញុំជាក់ខ្លាំងប៉ុន្តែនៅខាងទីក្រៅនេះគឺថានៅដើមរដូវនេះគឺថាពលមានខ្ញុំជាក់ខ្លាំងប៉ុណ្ណាទេបាទដើមនៅពេលខាងនោះអើបាទបាក់ក្រាមសុខាគឺថាមានបាទខ្ញុំជាក់ខ្លាំងបាទជាក់ខ្លាំងគឺថាមិនរងខុសប៉ះពាល់ដូចជាខ្លាំងប៉ុណ្ណាទេបើតាមនៅតាមបងចលនេះគឺថាមានឡើងដែរក៏ប៉ុន្តែវាក៏ប៉ះពាល់នៅផលដំណាំរបស់គាត់នៅតាមវត្តអូបន្តិចទៀតក៏ប៉ុណ្ណាអើតាមប្រៅទីតារបស់គាត់គឺថាមានបាបផ្លូវគឺពួកគាត់កំពុងតែមានមុខបាទក្នុងការបង្កបង្កើនផលបាទចាអញ្ចឹងមិនន័យថាកំពុងមានញឹកញាប់ដែរញាប់ជើងនៅក្នុងការបង្កបង្កើនផលសម្រាប់ប្រជាពលរដ្ឋនៅខាងខេត្តស្ទឹងត្រែងបាទអរគុណណាលោកលឹមចាំមានអ្វីបន្ថែមទៀតទេសម្រាប់ខាងខេត្តស្ទឹងត្រែងចាបាទយើងឃើញថានឹងបុគ្គលប្រជាពលរដ្ឋដែលកំពុងនឹងការប្រជាពលរដ្ឋមានការព្រួយបារម្ភលើថាអបអរអបិបាលខោបបាទក្រៅនេះលោកតំណាងអបអរខោបទៅលោកបានបដាក់បាទបញ្ជាអង្គការពាក់ព័ន្ធនៅក្នុងគុំគុំអបិបាលនៅតាមបណ្ដាខោបបាទនៅក្នុងតាមបាទខោបបាទត្រូវរៀបចំមកបំពេញតារាងចំណងបាទពីប្រភពមុខសញ្ញារងជនរងគ្រោះនិងបាទមួយរងគ្រោះបាទគឺថាត្រៀមគ្រប់មធ្យោបាយឧបករណ៍បាទគ្រប់ស្បៀងអាហារដើម្បីអនុវត្តសិក្សាមានត្រៀមបង្ការបាទត្រៀមអន្តរាយក្នុងពេលដែលបាទជំនន់ទឹកជំនន់នេះផងតាមឡើងខ្ពស់ដល់កម្រិតបាទបាទហើយបានក៏បានបញ្ជាក់បន្ថែមទៀតដែរថាតាមចំណាត់ជួយបាយស្បៀងអាហារជួយជំរុញដល់ប្រជាពលរដ្ឋយើងទៅតែត្រៀមលក្ខណៈបាទជំនន់បាទមិនបាច់ដល់លទ្ធិតែបាទយកហៅថានេះគឺបាទយើងរៀបចំទីទេបាទពីព្រោះវានឹងឆ្លៅតបទៅនឹងតម្រូវការបានបាច់ទីទេបាទហើយគឺថាបាត់ទាំងអស់ទៅតែត្រៀមកម្លាំងមធ្យោបាយឧបករណ៍ជំរុញនឹងបាទរកចំខាងការពីមង្ការសម្រាប់ជាចំពោះប្រជាប្រដ្ឋឲ្យមានប្រសិទ្ធភាពនៅតាមមូលដ្ឋានឬនៅទីទួលសមត្ថភាពនីមួយៗដែលបង្កើតឡើងឲ្យមានបាតុស្អាតនិងបង្គន់អនាម័យជាដើមបាទចា៎ហើយនៅក៏មានទៅលេខាជំត្រៃគណៈសន្និសាបាទគ្រប់គ្រងគណៈត្រៃខេត្តនេះក៏បានបញ្ជាក់ដែរថានៅខេត្តជំត្រៃនេះបាទបាទបាទមានកម្ពស់ជិនបាទដល់ទលីនេះឡើងដល់11ម៉ែត្រទឹកនេះគឺចំណុចដល់ត្រូវប្រកាសបានហើយតើលោកថ្ងៃទី6នេះគឺថាទឹកបានឡើងដល់8ម៉ែត្រទៅ8គឺថាមិនស្មានដល់ចំណុចបាទបានទេហើយគឺថានៅលម្អិតនៅអាចនៅទឹកបាទប្រកាសនេះពេញតាមបងគឺថាទឹកបានត្រាក់ចុះបាទគឺនៅត្រឹមតែ8ម៉ែត្រជាងដំណោះហើយលោកក៏បានជាប់បានថែមទៀតដែរថាកាត់ព្រំដែនគឺថាបានរងគ្រោះបាទមហន្តរាយដោយសារទឹកជំនន់ទលីនេះក្នុងឆ្នាំ2011បានមានកម្ពស់ដល់14ម៉ែត្រ28គឺឲ្យជាបរិយាចំនួន2000 ដល់ 2500 ហិកតាបានរងថាប៉ះពាល់បានខុសដំណាំរបស់គាត់គឺជាលេខតាហើយក៏បានការសង្កេតគឺថាជាដៅនៅតាមមូលដ្ឋានព្រំភូមិបច្ចុប្បន្ននេះគឺថាផលដំណាំបានមួយចំនួននេះគឺថាជាបរិយាបានមិនស្មានប្រមូលអំណោយទៀតដូចជាផលដំណងនេះបាត់បង្កើតទៅលពៅបាត់បង្កើតអន្តរលងបាទស្មានបានប្រមូលទៀតក៏ថាកតាមគឺថាលោកបានឲ្យលោកកពុះទាំងប្រជាទាំងឲ្យពីប្រាប់យើងបាទពិសេសគឺថារបាបាទកពុះបាទរួមនៅទីតាមបាទចាចាអរគុណណាស់លោកលឹមសម្រាប់ស្ដីពីការព្រឹកនេះចាំមានអ្វីទៀតទេពីខាងខេត្តស្ទឹងត្រែងចាបាទយើងមានព័ត៌មាននេះទៀតបាទបាទមកឃើញថាលោកអាល់ប៊ុមអាល់ប៊ុមអត់ស្វ័យក៏បានចុះចំណត់បាទជាងនេះផងបាទតែកំពុងស្ថាបនាហើយនឹងបានជួយសង្គមដល់កម្មកបាទយើងមិនដឹងណាបាទចាចាសូមជម្រាបអរអូដាំក៏សម្រាប់អភិបាលខេត្តស្ទឹងត្រែងជំរឿននឹងដំណើរជាមួយវិទ្យាសាស្ត្រលោកអវរិនតាមយោវិទ្យាសាស្ត្រខាងរបស់ហាត់ខេត្តគឺថាបានចុះចំណុចតាមស្ថាបនាគណៈជំនួយផងរបស់ក្រុមហ៊ុនសិនបាទថ្ងៃគ្រប់នឹងបានធ្វើការពិសេសបាទកម្មករតាមចង់បាទជើងបួន400នាក់នៅថ្ងៃទី8ខែឆ្នាំ2013នេះបាទចាបាទ
អាចតាមក្នុងឱកាសមកជួបពិនិត្យបាទតាមមកជួបស្ថាបនានឹងជួយទទួលដល់កម្មករក្រុមហ៊ុនបាទតាមខាងស្ពានមួយដងនៅខាងជើងក្រៅហ្នឹងហើយបានសំខាន់អភិបាលខេត្តហ្នឹងបានមានប្រកាសថាបើបច្ឆាស្ថាបនាបាទពីមួយដងបាទសម្រាប់បានលឿនខាងលើនេះគឺបង្ហាញនូវវិធីសាស្ត្រកាត់ខំប្រឹងប្រែងបាទអនុវត្តតាមកិច្ចសន្យាបាទទទួលបានទាំងគុណភាពនិងសកលភាពហើយអាចឲ្យបាទតាមខាងស្ពាននេះគឺថារួចរាល់មានខាងការគឺថាបានបកឲ្យជាបរិយ័តហ្នឹងគឺដំណើរឆ្លងកាត់នឹងបានឆាប់រហ័សបាទហើយបានក៏ត្រូវក៏បានមានប្រកាសទៅដល់ថាបច្ចុប្បន្នជាបរិបទនៅក្នុងឧបលាបរិបត្តិនេះថាមានរហូតដល់ប្រជាង6000បាទ300គ្រួសារបាទបានជួបការលំបាកក្នុងការធ្វើដំណើរទៅតាមបាទទៅមកហើយដល់ថាដោយប្រសាថាត្រូវចំណាយថវិកាឆ្លងកលាងបាទទុកបើឆ្លងកាត់ជំនួយនេះផងក៏តាមទីរួមខេត្តបាទហើយនឹងនាំផលិតផលនេះទៅតាមទីផ្សារអត់ថាបើឡើងនៅរដូវវស្សានេះគឺថាមានការប្រព័ន្ធខ្លះមានការព្រោះខ្លះបាទខ្លះមានព្រោះបាទធម្មជាតិនេះក៏ទឹកចំនួនឡើងខ្ពស់នេះគឺប្រសាទជាដើមចា៎ហើយលោកអត្តាថាក៏បានប្រកាសជាបន្ថែមទៀតដែរថាទីនេះគឺជាចំណងដៃបាទជាអត្ថប្រយោជន៍ជាច្រើនបាទហើយអាចឲ្យប្រជាពលរដ្ឋទៅដំណើរឆ្លងកាត់រយៈពេលខ្លួនបានទៅនៅចុងឆ្នាំ2014បានហើយទៀតនេះគឺជាការអភិវឌ្ឍដល់ពេញមួយសម្រាប់ការជួយជាចំណងដៃដល់ប្រជាពលរដ្ឋកៅចិនក្រៅនិងបណ្ដាខេត្តនានាបាទពីទាំងទទួលដល់គូសាតំណាងគូចរាចរឆ្លងកាត់ថាពេញនេះដាក់ដោនៅវិស័យទេពតិចនិងការគូចរាចរបាទបំពេញគូវិស័យចា៎ហើយលោកបាទខ្លាំងជំនខ្លាំងបាទខ្លាំងជំនខ្លាំងបាទប្រព័ន្ធបានមួយជារងបាទពីក្រុមហ៊ុនប៉ុនបាទបើគួរសារខាងស្ដាំគឺបានបញ្ជាក់ដល់ថាមានបាទខ្លាំងចាត់ក៏ទៅលើនេះផងនៅខាងតែខាងក្រៅនេះគឺថារបស់ខាងសង្ហានេះឆ្នាំ2013គឺថាស្ថាបនាបានគឺថាជាង 70% ហើយបាទនឹងអាចឲ្យគួររ៉ាប់ហ្នឹងគួរដំណើរឆ្លងចាត់បាទនៅចុងឆ្នាំ2014ហើយគឺនេះមានប្រវែងគឺថា1730ម៉ែត្រទាំង13ម៉ែត្រទាំងឡាក់ហើយថាមាន32បានគូ33ត្រឡប់ដៅប្រើកម្លាំងអ្នកបច្ចេកទេសនឹងសមត្ថភាពគឺថា7400នាក់បាទគឺការស្ថាបនាគឺស្ថាបពលនៅក្នុងឆ្នាំ2014ហើយអារបៀបរដ្ឋនេះគឺចរាចរស្វ័យសាត់បានត្រូវពីវិរៈអភិបាលយើងនឹងបានបន្តឲ្យប្រើប្រាស់បាទចាលោកលីមចង់បានថាជាង 90% ហើយចាបាទជាង 70% បាទ70%ចាអូចាបានថាបានច្រើនភាគរយហើយចឹងអញ្ចឹងនៅចុងឆ្នាំ2014ខាងមុខហ្នឹងគឺប្រជាពលរដ្ឋខាងខេត្តស្ទឹងត្រែងពេលដែលឆ្លងទៅថ្លាបរិវត្តស្រួលចាស់ទៅកសិផលអីក៏ស្រួលដែរពីព្រោះថាស្ពាននេះនឹងរុករាល់នៅក្នុងពេលឆាប់ឆាប់ដល់ខ្លីខាងមុខនោះចាអរគុណណាស់លោកលីមសម្រាប់សេចក្តីនៃការនៅព្រឹកនេះចាបាទសូមអរគុណមកវិញលោកចាទ្រុតសិជនជាទីមេត្រីចាគឺព័ត៌មានពីខាងខេត្តស្ទឹងត្រែងដោយលោកលីមបានបញ្ជាក់ជូនជាខេត្តស្ទឹងត្រែងគឺជាខេត្តមួយដែលមានសក្តានុពលហើយជាពិសេសខេត្តស្ទឹងត្រែងនេះមានទន្លេ4ចាទន្លេមេគង្គចាទន្លេសេគង្គសេសានស្រែពកហើយសម្រាប់ទឹកទន្លេមេគង្គយើងឃើញថាលោកលីមបានបញ្ជាក់ជូនរយៈពេលប្រហែលថ្ងៃនេះមានភ្លៀងច្រើនចាភ្លៀងច្រើនក៏ប៉ុន្តែមិនទាន់បានឡើងនៅក្នុងកម្រិតមួយប្រកាសអាសន្នឡើយទេដល់តែទាល់តែជាង10ម៉ែត្រទើបប្រកាសអាសន្នក៏ប៉ុន្តែឥឡូវនេះមានការស្រកវិញបន្តិចក៏ប៉ុន្តែយ៉ាងណាមិញក៏ប្រជាពលរដ្ឋក៏គាត់នៅមានការព្រួយបារម្ភហើយអាជ្ញាធរខេត្តឯកឧត្តមអភិបាលខេត្តក៏មានការត្រៀមលក្ខណៈស្រេចនៅក្នុងការត្រៀមនៅសម្ភារៈមួយចំនួនសង្គ្រោះបន្ទាន់បើសិនជាមានបញ្ហាណាមួយកើតឡើងនោះហើយជាពិសេសអ្វីដែលសំខាន់នេះខ្ញុំក៏សម្គាល់ឃើញថាសមិទ្ធផលថ្មីលោកភូមិរាចាគឺនឹងសម្រេចបាននៅក្នុងពេលឆាប់ៗយើងឃើញថាបន្ទាប់ពីចុះពិនិត្យយើងឃើញថាស្ពានមេគង្គចាស្ពានធ្លាក់ឆ្លងទន្លេមេគង្គលើចាគឺនឹងហើយនៅក្នុងពេលឆាប់ៗខាងមុខនោះនៅចុងឆ្នាំ2014នឹងអាចសម្រេចបានសម្រាប់បងប្អូនប្រជាពលរដ្ឋធ្វើដំណើរពីព្រោះថានៅខាងខេត្តស្ទឹងត្រែងនេះយើងមានស្ពានសេគង្គមួយចាស្ពានសេគង្គអញ្ចឹងនៅពេលដែលស្ពាននេះគឺរួចរាល់សមិទ្ធផលថ្មីរបស់រដ្ឋាភិបាលកម្ពុជារបស់យើងចាគឺនឹងចេញនៅរូបរាងក្នុងពេលឆាប់ៗខាងមុខនេះដែលងាយស្រួលយ៉ាងច្រើនហើយសម្រាប់ផ្លូវកាត់ពីថ្លាបរិវត្តចាឈ្មោះទៅកាន់ខេត្តព្រះវិហារចាមានផ្លូវ
ផ្លូវដែលជាតិទៅតែមានការស្ថាបនាហើយថ្មីថ្មីចាគឺហើយមុនស្ពានស្ពានទន្លេមេគង្គនេះយើងឃើញថាបានសម្រាប់ជារួចរាល់ហើយហើយជាពិសេសគឺបងប្អូនប្រជាពលរដ្ឋគាត់មានការធ្វើដំណើរបដាបដាអញ្ចឹងនៅពេលដែលស្ពានមេគង្គនេះចាធ្វើហើយទៀតកាន់តែមានភាពងាយស្រួលចាដូចរូបភាពដែលបានបង្ហាញជូនមុននេះបន្តិចយើងសូមមកលើកឡើងពីខាងខេត្តស្ទឹងត្រែងបន្តិចមានការឆ្លងជាលក្ខណៈសាឡាងទុយទុយដាក់រថយន្តបានមួយឬក៏ពីរទេចានេះខ្ញុំធ្លាប់បានទៅដល់ថ្លាបរិបត្តិចាគឺចុះទៅធ្វើការនៅទីនោះគឺថាត្រូវឆ្លងចាត្រូវឆ្លងហើយទៅមកពិបាកចាអញ្ចឹងវាចំណាយពេលវេលាយូរនៅក្នុងការរងចាំក៏ប៉ុន្តែស្ពានហើយគឺនឹងរួចរាល់ចានៅក្នុងនឹងងាយស្រួលដល់ប្រជាពលរដ្ឋផងដែរចាអរគុណណាស់ទូរទស្សនជនជាទីមេត្រីតែយើងមានព័ត៌មានជាបន្តទៀតដើម្បីជម្រាបជូនលោកអ្នកចាប់ពាក់ព័ន្ធទៅនឹងជំងឺផ្ដាសាយបាក់សៃយើងឃើញថាចាប់ពីដើមឆ្នាំ2013មកនេះបញ្ហាជំងឺផ្ដាសាយបាក់សៃកំពុងតែធ្វើឲ្យមានការព្រួយបារម្ភហើយមុននោះគឺប្រហែលថ្ងៃមុនពីកម្មវិធីដំណឹងពេលព្រឹកក៏បានជម្រាបជូនលោកអ្នកពី2ករណីបន្ថែមទៀតដែលមានការឆ្លងជំងឺទៅលើកុមារាម្នាក់និងកុមារីម្នាក់ឥឡូវនេះជំងឺផ្ដាសាយបាក់សៃនេះបានផ្ដាច់យកជីវិតចាគឺម្នាក់ទៀតហើយនៅកម្ពុជារបស់យើងឃើញថាបើតាមត្រីជំនាញនៃក្រសួងសុខាភិបាលបានប្រកាសការពីថ្ងៃច័ន្ទម្សិលមិញនេះបានបញ្ជាក់ថាកុមារាម្នាក់ដែលបានឆ្លងនៅជំងឺផ្ដាសាយបាក់សៃដល់កាយសាហាវការពីពេលថ្មីថ្មីនេះគឺបានស្លាប់បាត់បង់ជីវិតទៅហើយបើទោះបីជាកុមារនោះគឺទទួលបានការព្យាបាលយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យជំនាញយ៉ាងណាក៏ដោយហើយបើយោងទៅតាមប្រសាសន៍របស់លោកវិជ្ជបណ្ឌិតសុកទូចដែលជាប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលបានបញ្ជាក់ដឹងថាកុមារាម្នាក់នោះបានស្លាប់នៅយប់ថ្ងៃអាទិត្យទី18ខែសីហានៅក្នុងមន្ទីរពេទ្យក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកក៏បានឲ្យដឹងកាលពីថ្ងៃទី13ខែសីហាសប្តាហ៍មុនថាករណីទី15និងទី16នៃជំងឺផ្ដាសាយបាក់សៃនៅលើមនុស្សនៅកម្ពុជាគឺត្រូវបានរកឃើញហើយចំពោះករណីទី15គឺកើតទៅលើកុមារាដែលមានអាយុ9ឆ្នាំមានទីលំនៅនៅក្នុងភូមិដំណាក់ដង្កោឃុំរាំងកេសីស្រុកសង្កែខេត្តបាត់ដំបងហើយកុមារានោះគឺចាប់ផ្ដើមឈឺចាប់កាលពីថ្ងៃទី26កក្កដា2013ហើយក្នុងពេលថ្មីៗនេះគឺមានមាន់និងទាងាប់នៅក្នុងភូមិកុមារាម្នាក់នោះក៏បានយួរមាន់និងទាដែលងាប់និងឈឺនោះមកឲ្យបងស្រីធ្វើម្ហូបមុនថ្ងៃចាប់ផ្ដើមឈឺដល់ឡាយពាក់ព័ន្ធទៅនឹងករណីទី16កើតទៅលើកុមារីអាយុ5ឆ្នាំមានទីលំនៅនៅភូមិព្រែកឃុំព្រែកកយស្រុកស្អាងខេត្តកណ្ដាលហើយកុមារីម្នាក់នោះចាប់ផ្ដើមឈឺកាលពីថ្ងៃទី10ខែសីហាសប្តាហ៍មុននេះជារដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមមមប៊ុនហេងក៏បានប្រមានផងដែរថាជំងឺផ្ដាសាយបាក់សី H5N1 គឺនៅតែបន្តគំរាមកំហែងដល់សុខភាពប្រជាពលរដ្ឋកម្ពុជានិងកើតមានច្រើននៅលើកុមារហើយនេះគឺជាករណីផ្ដាសាយបាក់សីទី15និងទី16ដែលកើតមាននៅលើមនុស្សចំណៅដើមឆ្នាំ2013នេះជាឯកឧត្តមក៏បានលើកឡើងផងដែរថាជានិច្ចកាលកុមារដែលតែងតែជាអ្នកមើលថែទាំនិងឲ្យចំណីបសុបសីនៅក្នុងស្រុកបោះសម្អាតទ្រុងឬក៏ប្រមូលសុតមន្ទាហើយជាងនេះទៅទៀតកុមារអាចប៉ះពាល់ចិត្តស្និទ្ធជាមួយនឹងសត្វទាំងអស់នោះដោយសារតែពួកគេចាត់ទុកថាវាគឺជាសត្វចិញ្ចឹមលែងហើយជាពិសេសគឺកុមារកាលណាបើសិនជាការមើលថែទាំដិតដល់ឬក៏នៅចិត្តសត្វបក្សីទាំងអស់នោះវាអាចងាយរងគ្រោះច្រើនជាពិសេសគឺមានហានិភ័យខ្ពស់ពីព្រោះថាពួកគេគឺចូលចិត្តលេងកន្លែងណាដែលមានបក្សុបក្សីហើយលោកអវិជ្ជបណ្ឌិតសុកទូចប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនៃក្រសួងសុខាភិបាលក៏បានសម្ដែងនឹងការព្រួយបារម្ភអំពីជំងឺផ្ដាសាយបក្សីដែលបានរាតត្បាតខ្លាំងសម្រាប់ឆ្នាំ2013នេះនៅក្នុងប្រទេសកម្ពុជាបានបានឲ្យមានការចូលរំដោះថាយើងមានជំនឿទៅមកអង្គរចូលរួមបង្កើនការប្រយ័ត្នណាស់ហើយជាពិសេសគឺថាអាមាពោថាមេរោគនោះគឺមាននៅក្នុងបាក់ដីនៅក្នុងទុកយើងហើយណាមកពិសេសគឺរាល់ការប៉ះពាល់ទូការផ្សេងៗណាមកដូចក្នុងប្រលានជ្រាបជូនថាយើងបង្កើនការប្រយ័ត្នណាស់ព្រោះអានោះមានពីរចំណុចចំណុចទី1តើតោងទៅនឹងអត្រាដែលជំងឺនេះវាមិនធោបាទមកពីគឺថានៅយើងវាអត្រាផ្នែកយើងវាខ្ពស់បាទពួកលោកក៏ខ្ពស់ដែរជាភ្ជាប់នឹងការព្រួយបារម្ភនេះដែរលោកវិជ្ជបណ្ឌិតសុកទួយក៏បានបញ្ជាក់បន្ថែមយ៉ាងដូចនេះថាទី1ទី2ទៀតក្នុងករណីដែលមានការចម្លងជំងឺទៅមនុស្សបាទវាបានមិនវាឃើញ1%ប៉ុន្តែទទួលថាក្រុមហ្នឹងទី1ចំពោះថាការអង្កេតថាគេថាឲ្យតាមដានពីលក្ខណៈពីទៀតទៅក្រោយពីករណីមួយដល់ក្រោយនេះដើម្បីប្រកាសថាមិនមានការចម្លងពីអ្នកដែលឈឺឬក៏ដែលបានទទួលមុនអភិបហ្នឹងនឹងករណីដែលប៉ះពាល់ទៅដំណាក់ដៃក្នុងគ្រូមួយឃុំឬក៏ដែលធ្វើដំណើរពេលនេះបាទដូច្នេះគឺថារាល់ករណីមួយឃើញថាយើងត្រូវតែបាទតាមដានជាប្រចាំក្នុងករណីជាបន្តទៀតបាទ
Chắc sâu bình chạy tha chập tăng bị chân bì bọn bay ra hôn mặc đó là bà chạy bọn ní. Chúng người bắt đặt sai bà xây cạt mình chùm nguồn chiêng bà mùi rồi cạt nơi lưu bị phục lúc. Hai nâng bàn xâm lập bàn ủ ở chiêng bay rồi chất sập nẹ cho nơi lưu bị phục lúc. Chân nâng phong đáy dân khuyên tha bà tê Campuchia rồi bò dương chập đào miên chùm người bắt đặt sai bà xây nâng chập tăng bị chân bì bọn bà mộc. Chập bị chân bì bọn bà mộc cứ cạt mình chùm nguồn xam sập bà bay cạt nơi hơi đại dân bột chùm mùi nâng cạt nơi thùm mây nì. ចាហើយនៅក្នុងនោះផងដែរយើងឃើញថាចាប់តាំងពីដើមឆ្នាំ2018នេះលោកភូមិរាចាគឺករណីដែលកើតមានឡើងច្រើនមែនតើបើប្រៀបធៀបជាមួយនឹងឆ្នាំកន្លងទៅយើងឃើញថាឆ្នាំ2013នេះត្រឹមតែរយៈពេលប្រមាណខែរឿងស្រុកម្ដងខែនេះទើបតែ8ខែទេយើងឃើញថាកើតមាន16ករណីទៅហើយហើយសម្រាប់ជំងឺផ្ដាសាយបាក់សៃនេះគឺបានសម្លាប់មនុស្សអស់ចំនួន28នាក់ហើយបូកទាំងកុមារារងគ្រោះចុងក្រោយនេះចានៅកម្ពុជារបស់យើងបើយើងគិតពីឆ្នាំ2005មកចាគឺ3ក
នេះគឺភាគច្រើនការជាមួយនឹងកុមារឬក៏ក្មេងៗដែលមានអាយុ14ឆ្នាំចុះចាគឺ14ឆ្នាំចុះអញ្ចឹងជាអាយុមួយដែលងាយនឹងឆ្លងចាក៏ប៉ុន្តែគំថាឡើយកុមារមនុស្សចាស់របស់យើងក៏ឆ្លងដែរជាក់ស្ដែងនៅក្នុងឆ្នាំ2013នេះក៏មានករណីកើតទៅលើបារះចំណាស់ម្នាក់ដែលគាត់មានអាយុច្រើនហើយក៏ប៉ុន្តែគាត់ក៏បាត់បង់ជីវិតដោយសារជំងឺផ្ដាសាយបាក់សៃនេះដែរហើយសូមបញ្ជាក់ផងដែរថាជំងឺផ្ដាសាយបាក់សៃនេះទូទាំងសិជនគឺជាជំងឺផ្ដាសាយមួយដែលកើតទៅលើសត្វបាក់សៃក៏ប៉ុន្តែចំពោះជំងឺនេះនៅពេលដែលវាអាចឆ្លងពីបាក់សៃមួយទៅបាក់សៃមួយទៀតក៏ប៉ុន្តែនៅពេលដែលជំងឺនេះវិវត្តវាអាចឆ្លងពីបាក់សៃមកកាន់មនុស្សយើងមិនទាន់មានសញ្ញាណាមួយដែលឆ្លងពីមនុស្សទៅកាន់មនុស្សទេក៏ប៉ុន្តែយ៉ាងណាមិញនេះក៏ជាចំណុចមួយដែលនៅលើពិភពលោកកំពុងតែមានការព្រួយបារម្ភដើម្បីកុំឲ្យមានការទប់ស្កាត់ពីព្រោះថាខ្លាយលោមានការវិវត្តចាឆ្លងពីមនុស្សទៅមនុស្សវាគឺជាបញ្ហាក៏ប៉ុន្តែនៅក្នុងខណៈនេះកាលណាបើសិនជាជំងឺនោះវាមានការវិវត្តវានឹងឆ្លងពីសត្វបក្សីមកកាន់មនុស្សហើយការដែលឆ្លងមកកាន់មនុស្សវាគឺជាជំងឺមួយដែលធ្ងន់ធ្ងរចឹងអញ្ចឹងគឺត្រូវតែទទួលនៅការព្យាបាលហើយបើសិនជាមិនមានការព្យាបាលដិតដល់ទេឬក៏ព្យាបាលមិនបានទាន់ពេលវេលាទេនឹងអាចបណ្ដាលឲ្យបាត់បង់ជីវិតហើយពាក់ព័ន្ធទៅនឹងករណីពីរចុងក្រោយសូមបញ្ជាក់បន្ថែមផងដែរថាករណីទី15និងទី16នោះយើងឃើញថាករណីទី15ចំពោះកុមារាអាយុ9ឆ្នាំនេះគាត់បានបាត់បង់ជីវិតហើយចាដោយសារតែគាត់ឈឺកាលពីថ្ងៃ26កក្កដាចាហើយគាត់ទទួលបានការព្យាបាលដែរក៏ប៉ុន្តែសំខាន់គឺដោយសារតែជំងឺនោះវាខ្លាំងតែខ្លាំងធ្វើឲ្យគាត់បាត់បង់ជីវិតចាប់ជាប់ជាមួយនឹងព័ត៌មាននេះក៏សូមអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋចានៅតាមបណ្ដាខេត្តក្ដីនៅក្នុងរាជធានីភ្នំពេញក្ដីចាគឺចំពោះការទទួលទានអាហារចាសាច់មាន់នេះគឺចំអិនឲ្យបានឆ្អិនចាគឺយើងទិញនៅលើទីផ្សារចាយើងពិនិត្យមើលហើយជាពិសេសយកមកគឺចំអិនឲ្យបានឆ្អិនល្អហើយសម្រាប់អ្នកនៅតាមទីជនបទចាគឺបើសិនជាមានសត្វបាក់សៃឈឺឬក៏ងាប់ចាគឺកុំឲ្យក្មេងៗទៅចិត្តឬក៏យើងមានការសម្អាតអនាម័យឲ្យបានល្អរួមជាមួយនឹងកុំទទួលទានសត្វបាក់សៃឈឺឬក៏ងាប់ក្រៃលោមានកើតមានទៅនឹងជំងឺវាអាចបណ្ដាលឲ្យប៉ះពាល់ទៅដល់សុខភាពរបស់យើងបាទខ្ញុំបាទលើកយកនៅព័ត៌មានជាបន្តទៀតបានជុំវិញអាជីវករនៅក្នុងផ្សារទូលបង្រុនបានធ្វើការឯកភាពចំពោះការកែសម្រួលនៅប្រព័ន្ធចរន្តអគ្គិសនីនឹងត្រឹមតម្លៃ20ដុល្លារដែលបន្ទាប់ពីអាជីវករនៅក្នុងផ្សារទូលបង្រុននៅក្នុងសង្កាត់ចាំចៅខណ្ឌពោធិ៍សាត់ជ័យបានផ្ទុះនៅបាតុភិបតវ៉ាដោយអាសាតែអ្នកម៉ៃការអគ្គិសនីនឹងគឺបានទាមទារឲ្យពួកគាត់បង់ប្រាក់ដំកល់ឬក៏ហៅថាប្រាក់ទឹកតែចំនួន70ដុល្លារសម្រាប់ធ្វើការកែសម្រួលប្រព័ន្ធចរន្តអគ្គិសនីសាជាថ្មីនោះត្រូវបានតំណាងផ្សារទួលពង្រោធ្វើការសម្របសម្រួលឲ្យចុះថ្លៃមកនៅត្រឹមតែ20ដុល្លារតែប៉ុណ្ណោះបន្ទាប់ពីមានការចរចារវាងអាជីវករនិងតំណាងផ្សារទួលពង្រោក៏ដូចជាអ្នកម៉ៅការអគ្គិសនីនារសៀថ្ងៃទី19ខែសីហាម្សិលមិញលោកយ៉នសារ៉េតអាយុប្រហែលជា30ឆ្នាំដែលជាអាជីវករលក់គ្រឿងទេសនឹងជាតំណាងឲ្យអាជីវករនៅក្នុងផ្សារទូលពង្រោទាំងអស់បានធ្វើការឯកភាពចំពោះការកែសម្រួលប្រព័ន្ធចរន្តអគ្គិសនីឲ្យចុះត្រឹមតម្លៃ20ដុល្លារនេះដោយលោកមានមតិបញ្ជាក់យ៉ាងដូចនេះថាបាទរកការមានបញ្ហាផ្សារទូលពង្រោនេះកើតមានឡើងនេះគឺរយៈពេលកន្លងមកនេះគឺបណ្ដាលមកពីភ្លើងចរន្តភ្លើងហើយការចរចាតាំងពីរហូតដល់តាំងពី70រៀលរហូតដល់20រៀលឥឡូវអាជីវករទាំងមូលព្រមព្រៀងឲ្យក្រុមហ៊ុននឹងទទួលខុសត្រូវនឹងការដាច់ភ្លើងរយៈមួយរយៈពេលកន្លងមកនេះបាទរហូតដល់ពេលនេះខាងក្រុមហ៊ុនមានដំណោះស្រាយឲ្យទៅទុកឲ្យអាជីវករនឹងបង់តម្លៃទឹកតែក្នុងភ្លើងនេះ20ដុល្លារ
រយៈពេល3ខែទៀតបានគាត់ទទួលយកបាទខ្ញុំមានការឯកភាពយកព្រមព្រោះការមកពាពេលក៏វាយូរដែររយៈពេល3ខែបាទតែតិនទៅនឹងការទៀមទីឲ្យអាជីវករក្នុងផ្សារទូលពង្រោឲ្យបង់ប្រាក់តម្កល់ចំនួន20ដុល្លារសម្រាប់ធ្វើការកែសម្រួលប្រព័ន្ធចរន្តអគិសនីសាជាថ្មីនោះត្រូវបានលោករិទ្ធសម្បូរអ្នកម៉ៅការអគិសនីនៅផ្សារទូលពង្រោបានធ្វើការបកស្រាយយ៉ាងដូចនេះថាចំពោះប្រាក់20ដុល្លារដែលខ្ញុំបានសុំពីបងប្អូនអាជីវករនឹងមកគឺថ្លៃសេវាពលកម្មហ្នឹងគឺខ្ញុំទី1ខ្ញុំយកទៅផ្គត់ផ្គង់ខាងខ្សែមេខ្ញុំរត់អូសចូលជុំវិញផ្សារហ្នឹងណាខ្សែមេភ្លើងហ្នឹងទី2ខ្ញុំកក់កងពោជាមួយក្រុមហ៊ុនកងត្រាមួយក្រុមហ៊ុនកក់កងពោរដ្ឋពីយើងជឿភ្លើងពីរដ្ឋមកដើម្បីធ្វើអាជីវកម្មណាទី3ថ្ងៃក្រោយនៅពេលដែលភ្លើងរដ្ឋមានសកម្មភាពខែក្តៅដូចជាដាច់អាជីវករប្រកបមុខរបរមិនកើតងាកដាច់ងាកអីគឺខ្ញុំអាចយកលុយហ្នឹងទៅអាចបង្វើទិញម៉ាស៊ីនភ្លើងគត់គង់ឲ្យអាជីវករបានប្រើឲ្យគ្រប់គ្រាន់បានដែរនៅក្នុងនោះដែរតេតិនតំណឹងតម្លៃភ្លើងវិញអ្នកម៉ៅការអគិសនីនៅក្នុងផ្សារទូលពង្រោក៏បានបង្ហាញយ៉ាងដូចនេះថាតម្លៃភ្លើងគឺគិតដូចភ្លើងតកែចាស់ដដែល1គីឡូគឺ2200រៀលបើតម្លៃភ្លើងថ្ងៃក្រោយទៅភ្លើងរត់ហ្នឹងឡើងថ្លៃខ្ញុំគូស្នើសុំអាជីវករឲ្យជួយឡើងឲ្យខ្ញុំបន្តិចដែរណាបើថ្ងៃក្រោយទៅភ្លើងរត់ហ្នឹងចុះថ្លៃខ្ញុំគូមកចុះតម្លៃឲ្យអាជីវករបន្តិចវិញដែរបាទហើយរយៈពេល5ឆ្នាំហ្នឹងបើសិនជាខ្ញុំផ្ទេរទៅឲ្យអ្នកណាគឺតម្លៃគីឡូ1ក្នុង1គីឡូ2200ហ្នឹងគឺនៅថេរដដែលនិងតម្លៃដែលអាជីវករបងឲ្យខ្ញុំថ្លៃសេវាពលកម្ម20ដុល្លារហ្នឹងគឺនៅដដែលរយៈពេល5ឆ្នាំគ្មានក្រុមហ៊ុនណាមកអាចយកលុយពីគាត់វិញបានទេបាទនេះគឺជាអ្វីដែលអ្នកមកការគិសនីនៅក្នុងផ្សារទូទៅរោលោកបានមានប្រសាសន៍ជំរាបជូនដល់អាជីវករនៅក្នុងផ្សារហើយជាមួយនោះផងដែរលោកងួនសព្វ័នដែលជាតំណាងប្រធានផ្សារទូលពង្រោហ្នឹងក៏លោកបានមានយោបល់ដែរបាទចំពោះបញ្ហាវិវាទរវាងអាជីវករនិងប្រហែលថ្ងៃហ្នឹងគឺគាត់មានការតវ៉ាចំពោះការតបណ្ដាញភ្លើងថ្មីនៅក្នុងផ្សារទូលពង្រោបាទដោយការតបណ្ដាញភ្លើងនោះមុនដំបូងឡើងគឺក្រុមហ៊ុនភ្លើងចាស់គាត់សុំឈប់ធ្វើការតទៅទៀតព្រោះថាគាត់ការរៀបចំភ្លើងរបស់គាត់គឺមានលក្ខណៈខាតបាទដល់អញ្ចឹងទៅខ្ញុំក៏បានទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនថ្មីដើម្បីឲ្យគាត់មកតបណ្ដាញភ្លើងថ្មីជាមួយក្រុមហ៊ុនថ្មីបាទហើយដល់ពេលដែលក្រុមហ៊ុនថ្មីគាត់មកដល់ហ្នឹងគឺគាត់ទៀនទាឲ្យអាជីវករផ្សារហ្នឹងគឺបង់ថ្លៃពលកម្មគាត់ចំនួន70ដុល្លារបាទដើម្បីរៀបចំខ្សែថ្មីនិងរៀបចំប្រព័ន្ធភ្លើងថ្មីបាទដូច្នេះបងប្អូនអាជីវករគាត់បានសូមសំណូមពរឲ្យក្រុមហ៊ុនអគិសនីថ្មីហ្នឹងគឺបញ្ចុះតម្លៃគាត់បាទដូច្នេះក្នុងការចរចាហ្នឹងគឺរហូតមកដល់ពេលនេះគឺបានទទួលលទ្ធផលជាស្ថាពរគឺក្រុមហ៊ុនអគិសនីថ្មីនិងបងប្អូនអាជីវករផ្សារទូកង្រើគឺបានព្រមព្រៀងគ្នាក្នុងតម្លៃពលកម្ម20ដុល្លារក្នុងមួយក្នុងអាជីវករម្នាក់បាទនៅក្នុងឱកាសនៃការជួបចរចាគ្នានោះផងដែរលោកយ៉នសារ៉េតដែលជាតំណាងអាជីវករនៅក្នុងផ្សារទូលពង្រោទាំងអស់ហ្នឹងក៏បានសំណូមពរយ៉ាងដូចនេះថាខ្ញុំមានសំណូមពរដូចមួយតម្លៃទឹកតែពួកយើងខ្ញុំទាំងអស់គ្នាព្រមឲ្យនៅពេលដាច់កងត្រាតូបក្នុងមួយដល់ខែ12និងបន្តកងត្រាថ្មីទៀតក្នុងរយៈពេល5ឆ្នាំ2សូមឲ្យប្រធានក្រុមហ៊ុនទទួលខុសត្រូវផ្នែកសន្តិសុខផ្សារទាំងមូលក្នុងការបាត់បង់និងអគិភ័យឬទ្រព្យសម្បត្តិទាំងឡាយរបស់អាជីវករទាំងអស់តម្លៃ3តម្លៃភីសអនាម័យត្រូវយកជារៀងរាល់ថ្ងៃ4អាជីវករទាំងអស់សូមឲ្យប្រធានក្រុមហ៊ុនយកតម្លៃភ្លើងក្នុង1គីឡូវ៉ាត1500រៀល1500រៀលការប្រាក់5ការប្រើប្រាស់ទឹកសូមឲ្យនៅដដែល6ក្នុងការកុងត្រាតូបថ្មីរយៈពេល5ឆ្នាំសូមរក្សាតម្លៃចាស់ដដែលខសូម
បាទសូមសូមបើកភ្លើងប្រើភ្លើងចាស់ភ្លើងរត់ដាច់រលភ្លើងរត់ដាច់ខាងអគិសនីសូមជួយមេតាភ្លើងដាក់ចូលភ្លើងបន្តឲ្យអាជីវករប្រើ24ម៉ោងបាទនេះគឺជាអ្វីដែលតំណាងអាជីវករនៅក្នុងផ្សារទាំងអស់លោកបានដាក់ជាសំណុំពរហើយជាមួយនឹងសំណុំពរនោះផងដែរលោកអង្គួនសុភ័ណ្ឌដែលជាតំណាងឲ្យប្រធានផ្សារទូពង្រោនឹងលោកក៏បានធ្វើការដោះស្រាយក៏ដូចជាបង្ហាញទៅវិញបាទទៅជុំវិញបញ្ហាសំណុំពរនោះយ៉ាងដូចនេះថាបាទចំពោះបងប្អូនអាជីវករដែលបានសំណុំពរមកខ្ញុំទន្ទឹមនឹងការដោះស្រាយជាមួយនឹងក្រុមហ៊ុនអគិសនីថ្មីជាមួយនឹងបងប្អូនអាជីវករផ្សារទូពង្រោនេះតំណាងក្រុមហ៊ុនផ្សារទូពង្រោយើងខ្ញុំក៏បានជួយសម្របសម្រួលនៅបញ្ហា3ករណីដែលអាជីវករផ្សារទូពង្រោគាត់បានលើកឡើងមកករណីទី1គឺគាត់សូមឲ្យតំណាងគាត់សូមឲ្យក្រុមហ៊ុនអគិសនីថ្មីហ្នឹងគឺទទួលយកប្រាក់កម្លាំងពលកម្មក្នុងមួយអ្នកគឺ20ដុល្លារពីបងប្អូនអាជីវករបាទហើយបញ្ហាទី2គឺបងប្អូនអាជីវករគាត់សំណើឲ្យខាងក្រុមហ៊ុនយើងខ្ញុំហ្នឹងគឺឲ្យជួយមើលការខុសត្រូវយាមការសន្តិសុខដល់ពួកគាត់ទាំងអស់គ្នាហើយសំណើទី3គឺពួកគាត់សូមឲ្យក្រុមហ៊ុនយើងខ្ញុំគឺធ្វើការទទួលយកថ្លៃអនាម័យដែលពួកខ្ញុំបានរៀបចំការសម្អាតសម្ដាប់ធ្នាប់នៅអនាម័យនៅក្នុងផ្សារទាំងអស់ហ្នឹងឲ្យទទួលយកដាយកជារៀងរាល់ថ្ងៃវិញគឺគាត់មិនចង់បង់ជាលក្ខណៈខែទេដូច្នេះសំណើរបស់បងប្អូនអាជីវករទាំងអស់ដែលបានលើកឡើងមកឲ្យក្រុមហ៊ុនយើងខ្ញុំដើម្បីជួយដោះស្រាយនេះគឺក្រុមហ៊ុនយើងខ្ញុំបានឯកភាពគ្នានឹងទទួលនៅសំណើរបស់បងប្អូនអាជីវករទាំងអស់ដែលបានលើកឡើងក្នុងករណី3ចំណុចនេះហើយបងប្អូនអាជីវករទាំងអស់គាត់ក៏យល់ស្របហើយក៏ឯកភាពនៅការលើកឡើងដែលក្រុមហ៊ុនយើងខ្ញុំបានដោះស្រាយជូនពួកគាត់ទាំងអស់គ្នាបាទសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី15ខែសីហាឆ្នាំ2013កន្លងទៅថ្មីថ្មីនេះដែរគឺអាជីវករនៅក្នុងផ្សារទូពង្រោនឹងគឺបានផ្ទុះនៅបាតុភិបតវ៉ាដោយសារតែមានការផ្ដាច់ចរន្តអគ្គិសនីហើយពួកគាត់ហ្នឹងគឺអត់បានដឹងមុនទេបាទមានពួកគាត់អត់មានបានដឹងមុនទេតែស្ងៀមស្ងៀមហ្នឹងគឺត្រូវបានផ្ដាច់ចរន្តអគ្គិសនីតែម្ដងហើយអ្នកមើលការហ្នឹងបានទាមទារឲ្យពួកគាត់ហ្នឹងបង់ថ្លៃទឹកតែជាថ្មីដែលមានតម្លៃរហូតដល់ទៅ70ដុល្លារហើយពួកគាត់អត់ព្រមទេអត់ព្រមទេដោយសារតម្លៃហ្នឹងខ្ពស់ពេកប៉ុន្តែក្រោយពេលមានការជួបគ្នាជាច្រើនដងច្រើនសារពីអាជីវករក៏ដូចជាខាងអគិសនីនឹងបាទតំណាងបានជួបគ្នាទៅហើយមានការពិភាក្សាគ្នាយូរតែឥឡូវតម្លៃបានត្រូវគ្រើគ្នាបាទដល់ធ្លាក់មកដល់ត្រឹម20ដុល្លារឥឡូវនេះមានការយល់ព្រមគ្នាហើយមិនត្រឹមតែយល់ព្រមជាមួយនឹងតម្លៃភ្លើងនោះទេមានបញ្ហាមួយចំនួនទៀតដែលកើតឡើងពីមុនមកនៅក្នុងផ្សារទូតផងដែរហ្នឹងតែអាជីវករលោកមានការសំណុំពរឥឡូវក៏មានចំណុចមួយចំនួនបានដោះស្រាយទៀតអញ្ចឹងវាជាការល្អប្រសើរទី1ទទួលបាននៅការយោគយល់គ្នាចំពោះតម្លៃភ្លើងថ្មី20ដុល្លារនោះហើយមួយទៀតចំណុចផ្សេងៗទៀតដែលខ្វះខាតនៅក្នុងផ្សារកន្លងមកនោះក៏ត្រូវបានប្រធានផ្សារនឹងធ្វើការដោះស្រាយជូនជាបន្តបន្ទាប់ឥឡូវនេះជីវករក្នុងផ្សារទូទាំងរលោកមានការត្រេកអរសប្បាយបាទចា៎លោកភូមិរាសំខាន់គឺតេតងទៅនឹងការចរចាគ្នាក៏យើងត្រូវរើគ្នាប៉ុន្តែសម្រាប់ពាក់ព័ន្ធទៅនឹងផ្សារទូពង្រោនេះគឺដោយសារតែមានការបដូរនឹងម្ចាស់ម៉ៅការភ្លើងអញ្ចឹងត្រូវការឲ្យបង់ទឹកតែជាថ្មីអញ្ចឹងនៅក្នុងកម្រិតមួយដែលទៀមទាច្រើនពេកអាជីវករទាំងអស់គាត់អាចទទួលយកបានសំខាន់ការស្រុះគ្រប់គ្នានៅក្នុងតម្លៃ20ដុល្លារគាត់យល់ព្រមចាសសំរុំហើយជាពិសេសយើងឃើញថាគណៈកម្មការផ្សារក៏មានការជួយខ្នះខ្នែងដែរគឺបានធ្វើការស្រុះស្រួលនៅចំណុចជាច្រើនទៀតដែលអាជីវករគាត់ត្រូវការអញ្ចឹងនេះគឺជាចំណុចមួយយើងឃើញថាទទួលបាននៅលទ្ធផលច្រើនមែនទែនតាមរយៈការចរចានេះហើយជាពិសេសគឺក្រុមការងារខាងទូតបាយ័នរបស់យើងម្សិលមិញនេះក៏បានទៅផ្ដិតយករូបភាពជាពិសេសក៏នៅក្នុងនោះផងដែរគឺអ្វីដែលយើងសំខាន់គឺយើងសូមយកព័ត៌មានពាក់ព័ន្ធទៅនឹងថាតើមូលហេតុអ្វីបានជាពួកគាត់គឺបិទបានន័យថាគាត់បិទភ្លើងណាដាច់ភ្លើងចាគឺ
đòi mình chụp điệp chung đòi chụp được cò chạc phần tái giờ khuyên thà là không nói dân từ bàn là tập hợp là cá phục quạt ở dưới phố chạc hàng đầm nang hàng ở kia sĩ nữa còn dưới phố chạc rùm chùm mùi nâng hàng cả nạc cầm cạp xa còn dưới phố nó không cả bằng người cạp chung cả là siêu khai một sông máy nâng cho đập bây thôi cả nó sai là nít đập nó sai cứ từ bàn hải hai chi bị cứ ở vậy đại sầm khán cứ vẽ bàn tận năng chịu vượt qua đôi chân nhẹ cầm xa tận óc cứ sử dụng chất độc đã từ lời bàn hà sản đáp thọ bà để than nơi nông năng cai xa cho sầm khán cứ chịu vượt qua khôn ái có trời thay đã xa nơi bàn hà sản đáp thọ bà để than đấy hơi nơi không lúc cứ nhẹ cầm ca có trời nhẹ cầm xa cho có trời sáng ca trong buổi liền chúng đợi đại chạm rầm mũi tiễn lúc vẽ bàn tận năng ở vậy đại chịu vượt qua quạt sầm nôm po nè quạt sầm nôm po ở miền ca để xa nơi sơn thị sọc cho nơi chung buổi xa chỉ chúng đợi buổi đại lo mình tên sầm khán cứ nhẹ cầm xa cứ trời tầm miên tầm đồng chập xa để mua được mua được về để dùng mai cá trời tầm miên cà rìa chăm nơi rập quan lưu sẩn đập nuốt chả cứ rôm chùm mùi nương bánh hà bà để than đang nông nương cà xa nương ở bàn lõ đầm bầy vía chìm này mũi lừa cầm bút xa rồi bò dương phong miên là nẹt đầm nẹt qua tận tinh ở bàn trán rôm chùm mùi nương sọc quan đập hiệp rồi chi sọc đập hiệp đó là nẹt đại quan ở lụ đồ phong chẳng chẳng cà na rìa chăm sạch sát kê cho chật tầm xa nương ngày sọc đập hiệp nẹt lụ đồ nó còn lõ tiết bà để thà cứ chìm hiệp rồi bò phục nó có thu thì đại và đi cứ chơi trong này mua đá với những trang bàn được chưa và là dân chụp bò đầm miền đi cáp tam đà khát chơi bàn thao tiết dân chụp hàng à còn bòi bài chụp lục bơi đi và chụp đẹp số lục bơi đi bạn ba nhớ cô lục bông ba nè nhà bơi đi ba nó phát thanh đi bạn và ông con lục bơi đi chụp đẹp xua chả ba bị hàng còn bòi bài trận đi lục bơi đi đầm miền đầm đằng ngoài châu rú bà sầm chơi ba đời chúng ta có nói lục bông ba nè cái nhà bơi đi ba rôm tiền chuẩn phong đại bà nãy tới nay kia cái nghề phơi miên là mùi chấm muối này phải rèn cái mùi chân mà ta đã mùi chiết làm bông lúc tôm ăn nhà rèn cam mùi chết chắc ăn trên mông cá non châu còn là mực muôn chỉ để thay nó thay thành câu mốc mà cho mà luôn nó trong cái tay với chân nó thay bất kỳ mùi chết làm đong nhưng tam cái chân mà mùi bằng lá và nó bật muối phải mùi nít cái phần này mùi thầm hà với kia kia mình thấy mà chỉ hiến nhưng mà thấy thấy âm lệch thì bà đi ca mọi nội bộ còn nên dân thành phải cùi tiếp ra một cái này chứng coi thì dân số bà còn nên hai con dân công an là từ tập mạnh và từ tam công tái từ khơi thôi ở bên này ta đi ca thì nặng đi phố rót men tái tôi ở bên này cái nhà bây giờ ta nó không ra ăn đi ca chú chân được một cái bãi đẹp trên những cái nhà tái đã xây bàn cùng bên lúc bình thường nước nông nghiệp thì bảo dân phần tái nặng thế này nhưng cũng toàn khơi miên mình xây ra mà nét khi sắp trên mức tư bằng cát lơ hát pháo đích ở vậy là những bà đi ca chung ở lưu tì và lại cái lịch hàng phát phát của mình kia đá cửa con sức cho mà tình dục đánh thay tầm bóng hát ok mình hiểu nhất nhưng cả hàng phát thì sẽ bắt một lời hay là những bà khơi nào mình xây ra bà khơi bà khát cho nên tôi khi mình xây ra phòng số hát ok để luôn và có tôi khi mình xây bà nét mơ tư ở bên ngay bên lưu trạng tầm tầm ngập cả nom tại nhóm trên tìm thấy hay hay đặt nền cả anh nhát cho ta mà có thể với quạt một cây bàn hay là sẽ tên là có được miền tivi lúc trong tô mạnh nhát ở đây cả chung tôi chân tôi chân trong đá sẽ tên tên nâng sức chung môn và dạ cây cả lòng tới cư dân chắc đi xa đi một thầy phẩm phi mà bao là tí nít cư dân khởi ta sức chung môn bàn trọ họ hái được trong trong cái phát và có thành công cả hai phần hai kia phát không có tốt nơi nào cả yêu trang phần lớn của má tôi tốt và cái phong tài là rốt cũng kết kia ba là không là mất nông thì không phải phải đẹp đâu hai hai cái của ba căn lên là không học cung của bác quá học kia cho những cái cung bác quá à thì không phải phát không phải phát chẳng sao cả đang tìm cái phố rốt lại bán ông hai phạm đã dụng phần bị nhận tìm cho mình được lại có hai ba mình chạy tha phụ quát vật chết trước những cái lòng ba hai phòng toàn khơi miên ở nhà có rư một trái tay tay có phục vụ tập phục học phục vụ tê và lấy đây là mình cũng nghiêm đoàn đó phục vụ tay tay dục tôn do ở đâu khai ca nên chúng con tự mà muốn đi xe được hôm nay nên chia cùng phòng mua để cũng có công tài khách nên ca quên bảo lắm nên là nhà to hát có kinh cao rồi hát cho lớn qua tới công làm công khách hay càng lớn lúc con này ai cũng có vật nó có đó nhà to nhưng mà cách đây cơ mình thấy tình yêu có hạt bị bàn đây cơ ở nước ta to học quát cái to đối ở đây là cái barica cũng là lớn không ba hai à chụp qua phòng điện một tí lúc cư dân chứng kết khơi ba ca khai thế rồi bảo vật nước nông à trong cái tết và hai tìm con mấy đường màu quan sang con người tết cứ cùng làng điện một tháp nước ngon bời lục và bưởi nhà rô con sơn là một thanh tìm cái ba rục hơi lời than muối nước nông à trong cái tết nó khơi được trong khu ba tiền muối và bị ta cái tết trong tập phải chậm đang hai rục hơi là vút a ca
បាក់ក្នុងដើមតែជនអែនបានលាក់ទុកនៅក្នុងលើការរបស់ខ្លួនដែលគ្មានការអនុញ្ញាតហើយគាត់មានមុខរបររត់តាក់ពីនៅក្នុងខ្នងប៉ៃប៉ែតពីប៉ៃប៉ែតទៅបន្ទាយឯឬពីប៉ៃប៉ែតទៅពីភូមិពេញហើយហេតុការណ៍នេះគឺបានដំបូងនោះគឺយើងអាចទទួលបានប្រព័ន្ធព័ត៌មានពីផ្នែកប្រុសដល់ពីអ្នកដែលជាក្រុមចោលឡានទៅលួចពីវ៉ាន់ទៅលើតែគាត់ហើយយកបាក់បងកំណត់ចំនួន3បងហើយនឹងត្រួតពេញហើយយកទៅឲ្យចែកគ្នាលក់នៅក្នុងសារ៉ាអញ្ចឹងអស្ចារ្យណាស់ក៏មានអ្នកផ្សេងទៀតថាវាការទៅសមាគម PM PM ក៏បានសុំគោលការណ៍ពីវិរិយអញ្ញាដើម្បីសុំគោលការណ៍ខែកខេនឹងតាមការផ្សាយបង្ហាញរបស់ជនល្មើសអាចជាចៅពីអ្នកនោះបាទខែកក៏រត់ឃើញនៅបន្តតាមចាក់តែម្ដងបើនេះជាអង្គរអមស្ពមួយដែលយើងអាចស្គាល់ថាវាការជនល្មើសអាចដែរបន្តការនេះគំនិតនឹងប្រព្រឹត្តបានល្មើសផ្សេងៗនៅក្នុងប៉ុស88កន្លងទៅបាទចំពោះព័ត៌មានចុងក្រោយនោះខ្ញុំអាចរៀបការបង្ហាញទាក់ទងនឹងការបើកយុទ្ធនាការចែកគ្រែរងអាវុធទៀតទោះបាទជាច្រើននៅក្នុងក្រុងប៉ៃប៉ែតដោយនៅក្នុងទីរួមខេត្តបន្ទាយមានជ័យរយៈពេលប្រហែលថ្ងៃនេះអកងការដឹកនាំរបស់គណៈវិទ្យាឯកជាតិខេត្តដឹកនាំដោយអាយដាំអង្គការថោដោយបារងខេត្តកណ្ដាលរួមទាំងមានអភិអមនិងប៉ូលីសបានតាមគំដែររួមទាំងអាជ្ញាអង្គភាពរដ្ឋអង្គការខេត្តក្រុងនិងស្រុកបានចូលរួមជាច្រើនដើម្បីធ្វើការឧបនិតប្រកបសុខខេត្តរកអាវុធជាពូតាមមតិនៅតាមប្រជាជនទីដែលបានកាត់ឡើងបាទយ៉ាងពេលប្រហែលថ្ងៃនេះឃើញថាប្រជាពលរដ្ឋលោកអបអរការពោច្រាមទៅលើព័ត៌មានពួកកន្លងទៅគឺមានអ្នកជនមកហើយបានលាក់អាវុធនៅសម្បត្តិឬក៏វត្ថុផ្សេងៗធ្វើការភៀសលួចឧឆោឬក៏ប្លន់ជាពលរដ្ឋតាមដងផ្លូវនៅក្នុងក្រុងប៉ែតដូចជានៅក្នុងទីរួមខេត្តបន្ទាយមានជ័យឥឡូវនេះគឺយើងឃើញថាទីផ្សារឃើញថាការភៀសគាត់មកតិចយ៉ាងពេលប្រហែលថ្ងៃដែលខ្ញុំតាមបានគាត់នោះគឺការពុតជាបានល្អបាទវាតាមសន្តិសុខបានល្អទីផងបាទអរគុណណាស់កញ្ញាបរិការលោកគុំរាខ្ញុំបាទសូមអញ្ញារីកាក្រុមសិនបាទចាអរគុណលោកបរិយជម្រាបលាចាអរគុណសម្រាប់ការវិស្រ័យការពីខាងក្រុងប៉ោយប៉ែតចំណែកខាត់បន្ទាយមានជ័យចំនួន4រឿងចាប់ពាន់ទៅនឹងអ្វីដែលជាព័ត៌មានថ្មីថ្មីពីទីតាំងនោះចាអរគុណយើងសូមបញ្ចប់ព័ត៌មានពីខាងខាត់បន្ទាយមានជ័យត្រឹមតែប៉ុណ្ណេះហើយនឹងខ្ញុំសូមបារម្ភប្រិមត្តទូទស្សនជនងាកមកចាប់អារម្មណ៍ចំណែកចំនួនភ្ញៀវទេសចរមានការកើនឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងវិញម្ដងយើងឃើញថាភ្ញៀវទេសចរតាមជើងយន្តហោះមកកាន់កម្ពុជារបស់យើងគឺនៅតែបន្តកើនឡើងហើយបើតាមមន្ត្រីជាន់ខ្ពស់បម្រើការនៅអាកាសចរភ្នំពេញគឺបានដឹងថាបើយើងគិតពីដើមខែកក្កដារហូតដល់ពាក់កណ្ដាលខែសីហាឆ្នាំ2013នេះគឺភ្ញៀវដែលបានធ្វើដំណើរតាមជើងហោះហើរនៅរាជធានីភ្នំពេញមានចំនួន 143,727 នាក់ចំណែកភ្ញៀវដែលធ្វើដំណើរនៅខេត្តសៀមរាបគឺមានចំនួន 165,179 នាក់ពោលគឺនៅក្នុងភ្នំពេញគឺមានការកើនឡើងចំនួន 15.9% ហើយសៀមរាបគឺកើនចំនួន 22.5% បើយើងប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំទៅមន្ត្រីអាកាសចរដដាលក៏បានដឹងផងដែរថាបើយើងគិតត្រឹមខែកក្កដាឆ្នាំ2013ភ្ញៀវដែលធ្វើដំណើរតាមជើងហោះហើរនៅក្នុងរាជធានីភ្នំពេញគឺបានកើនឡើងចំនួន 13.4% ហើយនៅសៀមរាបគឺមានការកើនឡើង 18.1% បើយើងប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននៅក្នុងរយៈពេលជាង10ថ្ងៃកន្លងមកនេះភ្ញៀវដែលធ្វើដំណើរតាមជើងយន្តហោះនៅតែបន្តកើនឡើងយ៉ាងច្រើនហើយបើតាមមន្ត្រីអាកាសចរភ្នំពេញបើគិតមកដល់ចាគឺបើគិតមកជិតដល់ពាក់កណ្ដាលខែសីហានេះគឺមានភ្ញៀវទេសចរប្រមាណជា 61% ធ្វើដំណើរតាមជើងហោះហើរនិង 39% ធ្វើដំណើរតាមផ្លូវគោកប្រធាននាយកដ្ឋានស្ថិតិនិងព័ត៌មាននៃក្រសួងទេសចរលោកកុងសុភិរៈនៅក្នុងពេលថ្លែងប្រាប់ទទួលបាយ័នព័ត៌មានកាលពីពេលថ្មីៗនេះបានវាតម្លៃថាការដែលភ្ញៀវទេសចរអន្តរជាតិចូលមកកម្ពុជាតាមជើងយន្តហោះមានការកើនឡើងដោយសារតែកម្ពុជាមានស្ថិរភាពនយោបាយល្អនិងហេដ្ឋារចនាសម្ព័ន្ធល្អជាដើមលោកបានបន្ថែមយ៉ាងដូចនេះថាចង់និយាយថាយើងមានការតភ្ជាប់ជាមួយនឹងជើងពីប្រទេសថ្មីៗច្រើនដូចជាយើងមានហោះពីកណ្ដូអែណាយើងមានហោះពីអាឡឺម៉ង់មកកណ្ដូអែហ្នឹងបាទហើយយើងមានពីហ្វីលីពីនមានពីហ្វីលីពីនហើយនឹងពីភូមាជើងហោះហើរភ្ជាប់ថ្មីថ្មីអាហ្នឹងបាទនេះថាបញ្ញាសម្ព័ន្ធហ្នឹងបាទមានការតភ្ជាប់ច្រើនហើយតែនេះថ្ងៃក្រោយថាយើងមានចុះ MOU ជាមួយប្រទេសតែ MOU មួយឥណ្ឌូនេស៊ីយើងចុះរួចហើយបាទតែមកយើងថ្ងៃក្រោយយើងនឹងមានហោះហើរពីឥណ្ឌូនេស៊ីមកទៀតបាទកត្តាទី2គឺថាបញ្ញាសម្ព័ន្ធកត្តាទី3គឺសន្តិសុខរបស់ប្រជាជនល្អ
ចាសសូមបញ្ជាក់ផងដែរថាវិស័យទេសចរត្រូវបានចាត់ទុកថាជាវិស័យមួយដែលមានសក្តានុពលហើយជួយទ្រទ្រង់ទៅដល់វិស័យសេដ្ឋកិច្ចជាតិកម្ពុជារបស់យើងហើយយើងឃើញថាជាក់ស្ដែងរយៈពេលចុងក្រោយនេះគឺមានភ្ញៀវទេសចរច្រើនមែនទែនបើយើងគិតត្រឹមឆ្នាំ2012កន្លងទៅយើងឃើញថានៅក្នុងឆ្នាំ2012កម្ពុជារបស់យើងគឺទទួលបាននូវភ្ញៀវទេសចរអន្តរជាតិចំនួនរហូតដល់ទៅ 3,584,307 នាក់ហើយបើយើងពាក់ព័ន្ធទៅនឹងភ្ញៀវទេសចរនោះផងដែរយើងឃើញថាមានភ្ញៀវទេសចរអន្តរជាតិជាច្រើនដែលចូលមកទស្សនាកម្ពុជារបស់យើងមានបណ្ដាមកពីបណ្ដាប្រទេសផ្សេងៗហើយបើសិនជាយើងគិតពីភ្ញៀវមកពីប្រទេសចិនវិញលោកភូមិរាចាប្រទេសចិនគឺជាប្រទេសមួយដែលមានដៃគូសហប្រតិបត្តិការល្អជាមួយកម្ពុជាហើយអ្នកវិនិយោគចិនច្រើនមកកាន់កម្ពុជារបស់យើងហើយជាពិសេសទៅទៀតនោះភ្ញៀវទេសចរចិនក៏មកទស្សនាកម្ពុជាច្រើនដែរបើយើងគិតត្រឹមមួយឆមាសឆ្នាំ2013ភ្ញៀវទេសចរចិនមកកាន់កម្ពុជារបស់យើងមានការកើនឡើងជាង 50% ចាប់ភ្ញៀវទេសចរមកពីប្រទេសចិននៅក្នុងរយៈពេល6ខែឆ្នាំ2013នេះគឺកើនឡើងចំនួន 55% បើយើងប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៃឆ្នាំ2012កន្លងទៅហើយនេះគឺបើយើងទៅតាមទីភ្នាក់ងារសារព័ត៌មានស៊ីនហួររបស់ប្រទេសចិនដែលបានចេញផ្សាយកាលពីថ្ងៃច័ន្ទទី19ខែសីហាម្សិលមិញនេះទីភ្នាក់ងារសារព័ត៌មានស៊ីនហួរដែលបានដកស្រង់របាយការណ៍របស់ក្រសួងទេសចរនៃប្រទេសកម្ពុជាគឺបានបង្ហាញថាភ្ញៀវទេសចរចិនប្រមាណជា 231,000 នាក់ចាគឺ 231,000 នាក់បានចូលមកទស្សនានៅក្នុងប្រទេសកម្ពុជានៅក្នុងរយៈពេល6ខែដំបូងនៃឆ្នាំ2013នេះគឺកើនឡើងចំនួន 55% បើយើងប្រៀបធៀបទៅនឹងរយៈពេលដូចគ្នានៃឆ្នាំ2012គឺមានត្រឹមតែ 10,000 ចាគឺ 149,900 នាក់ប៉ុណ្ណោះមន្ត្រីក្រសួងទេសចរពុំអាចទំនាក់ទំនងសុំការបញ្ជាក់ឬក៏សេចក្តីអត្ថាធិប្បាយណាមួយបានទេកាលពីថ្ងៃម្សិលមិញនេះហើយកាលពីមុនចឹងយើងឃើញថាមន្ត្រីទេសចរក៏ធ្លាប់បានបង្ហើបឲ្យដឹងថានៅក្នុងផែនការមួយដើម្បីស្រូបយកភ្ញៀវមកពីប្រទេសចិនមហាអំណាចនិងជាប្រទេសដែលមានចំនួនប្រជាជនច្រើនជាងគេបំផុតនៅលើពិភពលោកនោះគឺកម្ពុជារបស់យើងបានរិះរកគ្រប់វិធីនៅក្នុងនោះរួមមានទាំងការបង្កើតឲ្យមានទីប្រជុំជនមួយសម្រាប់ប្រជាជនចិននៅពេលអនាគតហើយបើយោងតាមការប៉ាន់ប្រមាណការពិពេលថ្មីៗនេះរបស់អគ្គនាយកទេសចរនៃក្រសួងទេសចរឯកឧត្តមទិត្យចន្ទថាក៏បានឲ្យដឹងផងដែរថាជាមធ្យមគឺភ្ញៀវទេសចរចិនម្នាក់បានចំណាយ700ដុល្លារអាមេរិកនៅក្នុងពេលដែលពួកគេចូលមកកំសាន្តនៅក្នុងប្រទេសកម្ពុជានៅក្នុងរយៈពេល6ថ្ងៃកន្លះទូទៅគឺទេសចរចិនគាត់ចាយឥឡូវហ្នឹងគឺគាត់ចាយខ្ពស់ឥឡូវស្អើឡើងមានន័យថាដោយសារសេដ្ឋកិច្ចនេះវាចំណុះទៅលើសេដ្ឋកិច្ចរបស់គាត់ចំណុះទៅលើអលិញ្ញិតការរីកចម្រើនខាងសេដ្ឋកិច្ចណាណាហ្នឹងហើយអញ្ចឹងគាត់ចាយឥឡូវគួរសមច្រើនជាងមុនព្រោះប៉ុន្តែវាមានអ្នកចាយតិចចាយច្រើនធម្មតាអញ្ចឹងខ្ញុំនិយាយអញ្ចឹងវាទៅតាមតួតាមអីវាប្រភេទវាខុសៗគ្នាបាទជាយើងឃើញថាប្រទេសកម្ពុជានិងប្រទេសចិនគឺមានទំនាក់ទំនងជិតស្និទ្ធនឹងគ្នាអស់រយៈកាលជាច្រើនឆ្នាំមកហើយដែលចិនបានផ្ដល់ជំនួយមកឲ្យកម្ពុជាយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីជួយដល់ការអភិវឌ្ឍលើវិស័យជាច្រើនហើយជាពិសេសលើវិស័យហេដ្ឋារចនាសម្ព័ន្ធដូចជាស្ពានផ្លូវប្រព័ន្ធធារាសាស្ត្រចំណែកឯកម្ពុជាវិញក៏បានប្រកាសជាញឹកញាប់អំពីគោលជំហររបស់ខ្លួននៅក្នុងការគ្រប់គ្រងនយោបាយចិនតែមួយហើយមន្ត្រីទេសចរក៏បានព្យាករណ៍ផងដែរថាកម្ពុជារបស់យើងនឹងអាចទាក់ទាញនៅភ្ញៀវទេសចរមកពីប្រទេសចិនបានរហូតដល់ទៅ 1,500,000 នាក់នៅក្នុងឆ្នាំ2020ខាងមុខនេះចឹងនេះគឺជាតួលេខមួយដែលយើងឃើញថាមានការកើនឡើងនៅភ្ញៀវទេសចរមកពីប្រទេសចិនហើយមិនត្រឹមតែមានប្រទេសចិនទេគឺមានបណ្ដាប្រទេសជាច្រើនទៀតក៏មានភ្ញៀវទេសចរក៏មានបានន័យថាជនជាតិដតៃទៀតចាំមកទេសនានៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរហើយអ្វីដែលក៏សំខាន់កាលណាបើជើងហោះហើរមកកាន់កម្ពុជាមានការកើនឡើងបានន័យថាចំនួននៃភ្ញៀវធ្វើដំណើរមកកាន់កម្ពុជានឹងក៏មានការកើនឡើងផងដែរចា៎